ហើយខ្មែរយើងនេះមានផ្នត់កំណត់រស៊ីអត់ចង់មានទេចង់ត្រឹមតែមករស់បើរថ្ងៃហ្នឹងធ្វើការមកព្រឹកហ្នឹងមើលតែល្មមមករួចមកពេលហ្នឹងហើយផ្ដាំកូនអូនឯងកុំខំពេកចាំស្អែកចាំគិតទៀតម៉ែសេចចេះឃើញទេអត់មានគិតតែធ្វើឲ្យសល់ដល់ថ្ងៃស្អែកទេថ្ងៃហ្នឹងប៉ុណ្្នឹងបានណាបានណាកូនចាំស្អែកចាំគិតទៀតហ្នឹងហើយណាផ្នត់កំណត់យើងខុសពីគេស្រឡះញោមខុសពីគេស្រឡះអញ្ចឹងបើចង់មានបើចង់សនុកតកូនតចៅកុំចង់ស្រួលមុនការលំបាកតោះនេះយាយបើភាសាអស់នេះអាត្មាសម្រាប់យកមកអប់រំក្មេងៗនិស្សិតតាមសាកលវិទ្យាល័យទេយាយយាយហ្នឹងវាហួសហប៉ុន្តែគាត់ថានិយាយខ្លះទៅញោមបានផ្នត់កំណត់គ្រាន់យកទទួលមានកូនតទៅទៀតណាកូនឯងកុំចង់ស្រួលមុនការលំបាកកុំចូលចិត្តចាយលុយមុនពេលរលុយបានខ្មែរយើងរាល់ថ្ងៃចូលចិត្តចាយលុយមុនរលុយបានមែនទេបាទឧទាហរណ៍តាដីហ្នឹងមួយប្លង់ហ្នឹងគិតតាគេឲ្យថ្លៃប៉ុណ្ណេះវាមិនតាន់ត្រូវថ្លៃដល់ខ្ចីលុយគេចាយទុកឲ្យចាំអញលុកដីដាច់ចាំសងវិញមែនទេអាហ្នឹងហើយចាយលុយមុនរលុយបានចង់សនុកមុនការលំបាកអញ្ចឹងវានៅតែក្រនៅតែលំបាកបងណាហើយញោមមើលអ្នកមានគេគ្មានពេលបានសម្រាកស្រួលទេញោមប្តីទៅដោយប្តីប្រពន្ធទៅដោយប្រពន្ធមកមកដណ្ដប់ឲ្យបានជួបគ្នាព្រលឹមឡើងបែកជើងគ្នាទៅអស់បងអញ្ចឹងបានអ្នកមានបងមិនសូវមានសុភមង្គលដូចយើងអ្នកក្រទេបងណាហើយបើនិយាយពីកូនអីយ៉ាងច្រើនអស់ហើយត្រឹមពីរមែនទេយាយវាគ្មានពេលបាននៅជួបគ្នាបាទព្រលឹមឡើងចែកជើងគ្នាកដាលយកបានមកដល់ផ្ទះអស់កម្លាំងហើយងូតទឹកដេកបាត់រៀងខ្លួនបងហើយយើងអ្នកក្រនេះបងហូបបាយហើយអង្គុយបញ្ឈរជង្គង់មើលដល់មុខគ្នា2ដល់10នាក់អីនោះហ្នឹងហើយវាអត់មានទ្រព្យវាមានតែកូននោះវិញហ្នឹងហើយចឹងកុំឲ្យស្រួលមុនការលំបាកប្រឹងប្រែងលះបង់ពេលវេលារកស៊ីលីស័យរែកពុនចូលគោលធម៌យើងឯណាហើយដេចគុណមិនថាសំដែងលោភៈកុំឲ្យមនុស្សវាប្រាថ្នាច្រើននោះឥឡូវមកឲ្យមនុស្សនឹងប្រឹងរកស៊ីទៅវិញបងណាអាត្មាសំដែងហ្នឹងគឺសំដែងតាមព្រះអង្គសំដែងថាប្រឹងចុះបងណាលោភៈហ្នឹងវាលោភចង់បានរបស់គេដែលវាទុច្ចរិតនោះបងវាមិនមែនជាសមាជីវោមិនមែនជាសមាកមន្តោតែព្រះអង្គឲ្យប្រឹងប៉ាន់ប្រឹងដោយសមាកមន្តោសមាជីវោការងារត្រូវការចិញ្ចឹមជីវិតត្រូវអ្នកប្រឹងចុះកុំឲ្យតែបៀតបៀនប៉ះពាល់ផលប្រយោជន៍អ្នកដទៃបងណាប្រឹងដោយសមាជីវោការងារដោយសុចរិតយុត្តិធម៌ទៀងត្រង់អ្នកខ្លះយល់វាមិនទាន់ថាកាន់ពុទ្ធសាសនានាំឲ្យក្រព្រះបង្រៀនមនុស្សកុំឲ្យចង់បានមិនមែនទេត្រូវតែប្រឹងត្រូវតែរប៉ិនឲ្យតែរនឹងរដោយសុចរិតណាកុំរដោយទុច្ចរិតកុំលបកុំលួចកុំឆក់កុំប្លន់កុំកាប់កុំប្រវាញ់កេងកាប់ប្រវាញ់ជិះជាន់គៀបសង្កត់អ្នកដទៃអានឹងរចុះបើព្រះលោកឲ្យរឲ្យតែយុត្តិធម៌សុចរិតទៀងត្រង់ត្រូវតែប្រឹងត្រូវតែរមកសំដែងលោភៈនេះគឺវាចង់បានហួសព្រំដែនកាលណាយើងចង់បានអត់មានបញ្ញាគិតណានាំឲ្យមានសេចក្តីទុក្ខដល់ខ្លួនយើងវិញក្នុងពេលណាមួយណាអញ្ចឹងយើងធ្វើបុណ្យដើម្បីបានសេចក្តីសុខហើយដើម្បីឲ្យបានសេចក្តីសុខបើតើយើងទៅធ្វើបុណ្យហើយមកវិញយើងសន្សំធម៌នាំឲ្យកើតសុខខ្លួនយើងនេះបងបើគ្រាន់តែទៅធ្វើបុណ្យហើយថ្វាយអង្គមព្រះសំពះប្រសង់សុំសេចក្តីសុខពីព្រះព្រះឲ្យសុខយើងអត់បានទេសុំសុខពីប្រសង់សង្ឃក៏អត់ឲ្យសុខយើងបានដែរសុំសុខពីអាចារ្យក៏អាចារ្យអត់ឲ្យសុខបានដែរអាចារ្យឲ្យពរតែសុំឲ្យសុខជំរឿនហ្នឹងឲ្យពរទេបងណាប៉ុន្តែរឿងសុខមិនសុខវានៅខ្លួនយើងគ្រប់គ្នានេះតើយើងចេះបដិបត្តិខ្លួនយើងឲ្យបានសេចក្តីសុខឬអត់ណាអាហ្នឹងអញ្ចឹងចង់បានសេចក្តីសុខឲ្យមានមេត្តាចិត្តដល់គ្នាមានករណាចិត្តរកគ្នាមានសន្តោសៈសេចក្តីសន្តោសសង្គ្រោះទៅរកគ្នាមានអធិស្រ័យគ្នារស់នៅដោយការយោគយល់អត់ឱនអធិស្រ័យមានមេត្តាករណាចិត្តទូទុនទៅរកមនុស្សសត្វដទៃណាធ្វើអីគឺធ្វើដើម្បីផលប្រយោជន៍ខ្លួននិងផលប្រយោជន៍អ្នកដទៃណាធ្វើអីដើម្បីសេចក្តីសុខខ្លួននិងសេចក្តីសុខអ្នកនៅជុំវិញខ្លួនអត់ចង់បានសេចក្តីសុខតែម្នាក់ឯងទេសัพបរោះអញ្ចឹងញោមបងសัพបរោះទោះនិយាយអីក៏មិននិយាយដើម្បីបៀតបៀនខ្លួននិងអ្នកដទៃគិតអីក៏មិនដែលគិតដើម្បីបៀតបៀនខ្លួននិងអ្នកដទៃធ្វើអីក៏មិនដែលធ្វើដើម្បីបៀតបៀនខ្លួននិងអ្នកដទៃសัพបរោះទោះនិយាយទោះគិតទោះធ្វើគឺដើម្បីផលប្រយោជន៍ខ្លួនផងនិងដើម្បីផលប្រយោជន៍អ្នកនៅជុំវិញខ្លួនផងខ្លួនក៏បានសេចក្តីសុខអ្នកនៅក្បែរខ្លួនក៏បានសេចក្តីសុខណាហើយដើម្បីឲ្យបានសេចក្តីសុខត្រូវការអីត្រូវការពឹងណាបុណ្យកុសលត្រូវការពឹងធម៌និងធម្មជាតិត្រត្រង់យើងគ្រប់គ្នាកាលណាសត្វលោកទាំងអស់មិនត្រូវការធម៌មិនមានធម៌អត់អាចរស់នៅបានសេចក្តីសុខទេមិនបានអាត្មាថាអញ្ចឹងអ្នកខ្លះថាមិនចាំបាច់ទីពឹងធម៌ទេឲ្យតែមានទ្រព្យបច្ចុប្បន្ននឹងបានសុខបងប៉ិនមកពីមិនដឹងថាយើងរាល់ថ្ងៃកំពុងរស់នៅជាមួយធម៌បើអត់ធម៌អត់អាចមានសេចក្តីសុខទេមានទ្រព្យប៉ុណ្ណាក៏ដោយមិនបានថាអញ្ចឹងឧទាហរណ៍តែមួយម៉ាត់ចុះបើខ្វះតែមេត្តាធម៌ខ្វះតែករណាធម៌ឬក៏ខ្វះតែមេត្តាធម៌មួយចុះកូនអាចលើកដៃកាប់ម៉ែកាប់ឪខ្វះតែមេត្តាករណាធម៌មួយចុះឪពុកដាក់ចាប់រំលោភកូនដែរបងឃើញទេមកពីខ្វះធម៌អញ្ចឹងបើខ្វះធម៌ត្រឹមតែមួយវិនាទីសត្វលោកអត់បានសេចក្តីសុខទេណាហ្នឹងហើយ ចឹងតលតែយើងទីពឹងថរៀនបដិបត្តិប្រតិបត្តិពលត្រូវក្នុងពធហើយដើម្បីឲ្យបានសេចក្តីសុខយើងមានមេត្តាចិត្តដល់គ្នាសន្តោសសង្គ្រោះគ្នាស្រឡាញ់គ្នាណាយោគយល់អធិស្ឋានគ្នាជាពិសេសសេចក្តីសុខកើតតាមរយៈផ្លូវចិត្តយើងនេះកុំតាអាសាខឹងក្រោធច្រើនណាបានណាសេចក្តីសុខណាហ្នឹងបានសេចក្តីសុខវាមិនមែនកើតតែតាមរយៈផ្លូវចិត្តទេបើអាមាត់យើងនេះក៏នាំសុខនាំទុក្ខមកដែរមាត់នេះវាសារតែសំខាន់ទៅទៀតមកមាត់យើងពោលមួយម៉ាត់ទៅឲ្យសុខសុខពោលមួយម៉ាត់ឲ្យកើតទុក្ខកើតទុក្ខពោលឲ្យស្រឡាញ់ស្រឡាញ់ពោលឲ្យស្អប់ស្អប់ណាពោលឲ្យជួបជុំជួបជុំពោលឲ្យប្រត់ប្រាស់ប្រត់ប្រាស់ណាពោលឲ្យរស់រស់ពោលឲ្យស្លាប់ស្លាប់ឃើញទេណាសម្ដីនឹងសំខាន់ណាស់ចឹងបានចាស់បុរាណលោកថាសម្ដីជាឯកលេខជាតោមានន័យថាសម្ដីជាឯកនឹងគឺសម្ដីដំបូងគេឯកនឹងវាមានតែមួយណាចឹងសម្ដីនឹងគេយកជាគោលណាលោកពោលថាមនុស្សគេយកសម្ដីដំរីគេយកផ្លុកខ្មែរចងក្រងទុកជាពាក្យបដៅនាងនួនខ្លឹមក្នុងឫស្សីខ្លឹមក្រៅក្រឹមមនុស្សសម្ដៅនៅត្រង់ពោលពាក្យពិតឃើញទេណាអញ្ចឹងសម្ដីនេះអាចក៏អាចនាំឲ្យយើងបានសេចក្តីសុខដោយសារសម្ដីព្រោះទុក្ខក៏ដោយសារសម្ដីស្លាប់ក៏ដោយសារសម្ដីរស់ក៏ដោយសារសម្ដីជួបជុំក៏ដោយសារសម្ដីប្រត់ប្រាស់ក៏ដោយសារសម្ដីណាសើចញញឹមក៏ដោយសារសម្ដីយំក៏ដោយសារសម្ដីទឹកព្រែកទឹកសបោក៏ដោយសារសម្ដីណាអញ្ចឹងផ្លូវចិត្តយើងអប់រំល្អហើយប៉ិនបើមាត់យើងនេះអត់ចេះអប់រំបានល្អទេក៏អត់បានសេចក្តីសុខដែរណាអត់បានសេចក្តីសុខដែរគ្រប់គ្នាប្រាថ្នាចង់ឲ្យអ្នកដទៃធ្វើសេចក្តីសុខដល់ខ្លួនឲ្យសេចក្តីសុខដល់ខ្លួនមែនទេយាយអ្នកកចេះចង់ឲ្យគេពោលពាក្យផ្អែមដាក់ខ្លួនមែនទេចង់ឲ្យគេគោរពខ្លួនសិតតែអញ្ចឹងទាំងអស់ចង់ឲ្យគេគោរពយើងចង់ឲ្យគេពោលពាក្យសម្ដីផ្អែមល្ហែមមករកយើងចង់ឲ្យគេធ្វើល្អដាក់យើងចង់ឲ្យគេផ្ដល់សេចក្តីសុខដល់យើងបើចង់ឲ្យគេឲ្យតម្លៃយើងបើចង់អញ្ចឹងបើយើងគ្រាន់តែចង់យើងចង់ឲ្យគេពោលសម្ដីផ្អែមមកយើងប៉ិនយើងមិនដែលនិយាយផ្អែមទៅគេផងមិនបានផ្អែមណាយើងចង់ឲ្យគេឲ្យតម្លៃយើងយើងអត់ដែលឲ្យតម្លៃគេយើងចង់ឲ្យគេធ្វើសេចក្តីល្អមកយើងយើងអត់ដែលធ្វើសេចក្តីល្អនឹងគេអាហ្នឹងអត់បានទេព្រោះព្រះលោកសំដែងថាបើអ្នកចង់បានហេតុណាអ្នកត្រូវសន្សំហេតុហ្នឹងចង់បានពូជអីដាំមកពូជហ្នឹងអញ្ចឹងចង់ឲ្យគេនិយាយផ្អែមក៏តើយើងនិយាយផ្អែមទៅគេដែរតោះនេះយាយណាចង់ឲ្យគេធ្វើសេចក្តីល្អមកយើងយើងត្រូវធ្វើសេចក្តីល្អទៅកាន់គេដែរចង់ឲ្យគេឲ្យអីមកយើងយើងត្រូវឲ្យអាហ្នឹងទៅគេដែរតោះណាណាកុំមកដែងហៅសបុតការគេ20ដងគេមិនទាន់ហៅឯងម្ដងកងគេមិនសោះញឹមទេតោះណាណាចឹងចង់ឲ្យអីទៅគេឲ្យគេឲ្យអាហ្នឹងមកយើងមកតើយើងចេះលះអាហ្នឹងទៅគេដែរមានទៅមានមកហ្នឹងហើយចង់បានហេតុអីសន្សំហេតុហ្នឹងចង់បានសេចក្តីសុខសន្សំសុខជាមួយគេដែរចង់ឲ្យគេនិយាយផ្អែមណាយើងនិយាយផ្អែមទៅកាន់គេដែរហើយសម្ដីនេះណាញោមកុំថាឡើយដល់សង្គមជាតិមួយសំបីតែសង្គមគ្រួសារមួយបើសិនជាណាមិនមានអធិស្ឋានតាមរយៈសម្ដីនេះទេអាចឲ្យប្តីប្រពន្ធឆ្លោះតក់តែងខ្វែងកំណត់ជេរបចោដៀលថ្វាស់គ្នារកសេចក្តីសុខអត់ឃើញបែកបាក់ប្រត់ប្រាស់នរាជម្ដាយឪពុកកូនចៅដោយសារតែសម្ដីចាក់រុកគ្នាណាមិនចេះហាត់ពុតលត់ដំអប់រំសម្ដីនេះចឹងបានព្រះអង្គសម្ដែងអំពីបិសនវិទ្យភរុសវេចាសម្ភបលាបៈនិងមុសាវិទ្យបិសនៈពរុសវេចាសម្ភបលាបៈណាកុំឲ្យនិយាយពាក្យរយរាយអត់ប្រយោជន៍ភូផលបោកប្រាស់ញុះញង់ជេរបចោដៀលថ្មេះឲ្យពោលតែសច្ចភាពសច្ចវិទ្យពាក្យពិតទៀងត្រង់សច្ចរិតយុត្តិធម៌ពាក្យពិតមិនចេះស្លាប់នោះណាហ្នឹងហើយឲ្យនិយាយតែពាក្យពិតសច្ចរិតយុត្តិធម៌ទៀងត្រង់ទៅរកគ្នានឹងគ្នានោះសេចក្តីសុខនិងសេចក្តីចម្រើនអាចកើតមានអាចកើតមានណាហើយប្រទេសជាតិមួយទាំងមូលក៏បានក៏ដូចគ្នាដែរកុំថាតែគ្រួសារមួយបើសិនជាថ្នាក់ដឹកនាំមិនត្រង់នឹងគ្នាជាពិសេសប្រទេសអាចកើតសង្គ្រាមក៏ដោយសារតែមន្ត្រីរាជការនៅក្រោមអាវ៉ាត់ហ្នឹងចាក់រុកលិចកើតទៅសម្ដីអានេះមួយម៉ាត់អានេះម៉ាត់នោះម៉ាត់នេះម៉ាត់ទៅអាចធ្វើឲ្យប្រទេសមួយទាំងមូលហ្នឹងអាលាយដោយសារសម្ដីហ្នឹងឃើញទេអញ្ចឹងសំខាន់ណាស់បានលោកថាសម្ដីហ្នឹងមិនធម្មតាទេណាគ្រួសារយើងរស់នៅរាល់ថ្ងៃដូចគ្នាចឹងដែរប្រចាំថ្ងៃនេះចង់បានសេចក្តីសុខសេចក្តីចម្រើនយើងរៀនហាត់ពុតលត់ដំតាមរយៈកាយហើយនឹងវាចានិងចិត្តយើងណាប៉ុន្តែចិត្តផ្លូវចិត្តហ្នឹងអាត្មាធ្លាប់បញ្ជាក់ពីវិធីសាស្ត្រអប់រំចិត្តកុំឲ្យខឹងក្រោតអីច្រើនខ្សែអាប់មកហើយថ្ងៃនេះចង់និយាយសង្កត់ធ្ងន់ទៅរឿងសម្ដីនេះណាហ្នឹងហើយសម្ដីហ្នឹងក៏ជាហេតុនាំឲ្យបានសេចក្តីសុខណាជាហេតុនាំឲ្យបានសេចក្តីចម្រើនជាហេតុនាំឲ្យជួបនៅសេចក្តីទុក្ខណាវិនិច្ឆ័យអន្តរាយចម្រើនវិនិច្ឆ័យសុខទុក្ខមានបានក្រខ្សត់អត់ឃ្លានជួបប្រត់អីក៏ដោយសារសម្ដីហ្នឹងណាសម្ដីជាទ្រព្យប្រើរាប់មិនអស់តែបើប្រើទាស់នាំកើតហិង្សានាំឲ្យគុំគួនជាប់ក្នុងចិន្តាអាចហ៊ានប្រហារប្រាថ្នាធ្វើឃាតណាសម្ដីកើតយុះរស់មានមិត្តញាតិសម្ដីសជាតិមានយាតសពូជសម្ដីល្អជាពូជធាល្អគប់សម្ដីឥតផប់បងទ្រ រាប់ខាតខូចសម្ដីមានន័យល្បីឆ្ងាយរាប់យោជសម្ដីអត់ខូចប្រយោជន៍គង់មានសម្ដីនឹងពោលឲ្យកើតប្រយោជន៍គោកើតប្រយោជន៍ពោលឲ្យខាតប្រយោជន៍ខាតប្រយោជន៍អានឹងអញ្ចឹងណាណាអញ្ចឹងធ្វើម៉េចយើងហាត់ពុតលត់ដំអប់រំវិជ័យរបស់យើងនេះឲ្យបានល្អណាបើសិនជាយើងពោលមិនពិតទៀងត្រង់ទេសង្គមគ្រួសារតែមួយក៏យើងរកសេចក្តីសុខអត់ឃើញដែរកុំថាឡើយសង្គមគ្រួសារមួយតែម្ដាយឪពុកឬប្តីប្រពន្ធតែពីរនាក់សោះកុំថាសង្គមគ្រួសារមួយដែលរស់នៅមានកូនមានចៅអី10 20នាក់តែពីរនាក់បើគ្មានសម្ដីទៀងត្រង់នៅគ្នាក៏រកសេចក្តីសុខអត់ឃើញព្រះសម្មាសម្ពុទ្ធដោយព្រះអង្គធ្លាប់លើករឿងនិទានពាក់ព័ន្ធនឹងរឿងណាហ្នឹងឯងហង្សហង្សក្បាលពីរប៉ុន្តែខ្លួនមួយធ្លាប់ស្ដាប់អីយេអឺហ្នឹងហើយណាសម្ដីនេះមិនធម្មតាទេណាញោមមិនធម្មតាទេបើយើងអត់ចេះហាត់ពុតលត់ដំអប់រំបានល្អហ្នឹងអត់សុខទេព្រះលោកសម្ដែងអំពីហង្សមកលើករឿងហ្នឹងមួយម៉ាត់ចុះណាអូបែបអង្គុយមិនបានយូរទេញោមក្រែយើងវាធំពេកណាអឺអង្គុយពិបាកណាចេះត្រង់មិនយកកែទេសនាពីវត្តយើងនេះមកចិត្តនេះណាកែទូចតែមួយណាហ្នឹងហើយឥឡូវចូលរឿងយើងនេះជាយាមស្ដាប់ហង្សហ្នឹងគឺខ្លួនវាតែមួយទេប៉ិនក្បាលវាពីរក្បាលវាបែកជាពីរប៉ិនខ្លួនវាតែមួយហ៎ណាហើយតាំងពីកើតមកដឹងក្តីមកគឺស្រឡាញ់គ្នាណាហ៎ណាស្រឡាញ់គ្នាណាស្ម័គ្រស្មោះនឹងគ្នាណាខ្លួនតែមួយទេតែក្បាលពីរហើយចិត្តផ្សេងគ្នាហ៎ណាស្រឡាញ់គ្នាហ៎សង្គ្រោះសន្តោសគ្នាមានចំណៃអីតិចតួចអត់ចេះលាក់កំបាំងទេចែករំលែកគ្នាដើម្បីរស់ណាព្រោះខ្លួនតែមួយក៏គ្រាន់តែក្បាលពីរផ្សេងគ្នាដល់ថ្ងៃមួយមានព្រានប្រមាញ់ណាចូលមកបបាញ់ឃើញសាច់ហ្នឹងវាចម្លែកណាហង្សហ្នឹងហេតុអីបានជាខ្លួនមួយមានក្បាលពីរគ្រាន់តែឃើញហើយតាក់ចាប់បានបានហើយនឹកឃើញដល់បរិជាអីបើអញយកទៅថ្វាយបរិជាម្លេះសំបរិជាពេញបហរតីអញនឹងទទួលបានរង្វាន់ពីបរិជាណាបញ្ជាក់ពីហេតុតិចសិនតិចទៀតយើងដឹងផលនៃសម្ដីនឹងវាមានកម្រិតប៉ុណ្ណាដល់ពេលយកទៅថ្វាយបរិជាបរិជាពេញបហរតីតើអីសត្វនេះជាសត្វដែលកម្រណាយើងមិនដែលជួបប្រទះទេខ្លួនតែមួយតែមានក្បាលដល់ទៅពីរណាហើយអាចចេះរស់នៅជាមួយគ្នាបានអាចចេះរស់នៅជាមួយគ្នាបានអត់ចេះឆ្លុះតក់តែងខ្វែងកំណត់គ្នាណាល្អណាស់ចឹងឲ្យនាម៉ឺនកហបតីមន្ត្រីរាជការយកហង្សហ្នឹងយកទៅដាក់ក្នុងទ្រុងធ្វើទ្រុងឲ្យស្អាតដាក់ក្នុងទ្រុងតម្កល់ទុកជាសម្បត្តិរបស់ព្រះរាជានៅក្នុងវាំងណាដល់ទៅពេលយកទៅដាក់ក្នុងទ្រុងណាចេញពីប្រជុំមកអាមាត្យមួយនោះគាត់ដើរទៅកន្លែងទ្រុងហង្សហ្នឹងខ្សឹបដាក់ក្បាលហង្សមកខាងអត់និយាយអីក៏ខ្សឹបធ្វើមាត់ចាប់អូចាប់អូដាក់ក្បាលហង្សមកខាងណាដល់ហើយដើរហួសចេញទៅណាសម្ដីណាអាមាត់ហ្នឹងមិនធម្មតាទេអាហង្សម្នាក់ទៀតក្បាលមួយទៀតវាសួរក៏អឺអាមាត្យនិយាយប្រាប់រឿងអីខ្លះហើយមានរឿងអីល្អមានរឿងអីប្លែកប្រាប់យើងផងអាក្បាលមកខាងទៀតនេះវាថាអីអញដូចស្ដាប់វាលឺអីសោះអញឃើញលឺសុំមាត់ចាប់អូចាប់អូមិនដឹងមានន័យថាម៉េចអញស្ដាប់មិនលឺសោះអាហង្សក្បាលមួយទៀតនេះវាថាអញមិនជឿទេឯងមានរឿងល្អមិនប្រាប់អញណានៅជាមួយគ្នាយូរហើយខ្លួនតែមួយហេតុអីបានមានរឿងល្អមិនប្រាប់គ្នាចាំបាច់លាក់កំបាំងថាប៉ុណ្ណឹងហើយក៏ហីទៅអានោះថាទេអញស្ដាប់គ្មានលឺអីទេអូណាប្រាប់ប៉ុណ្ណឹងហើយនិយាយគ្នាប៉ុណ្ណឹងហើយរៀងហីទៅស្អែកឡើងមកម្ដងទៀតអាមាត្យនឹងទៅខ្សឹបដាក់ក្បាលមកខាងទៀតធ្វើមាត់ចាប់អូចាប់អូទៅអាមកខាងនេះក៏សួរម្ដងអើហើយចុះថ្ងៃហ្នឹងអាមាត្យនិយាយអីដាក់ឯងដែរមើលប្រាប់យើងផងមើលហេអញស្ដាប់អត់លឺដែរអញលឺសូរតែមាត់ចាប់អូចាប់អូមិនដឹងនិយាយថាម៉េចណាទ្រាំបានទៅទេឯងមិនត្រង់ជាមួយនឹងអញដែរអានោះតែឯងកុំត្រង់នឹងអញដែរឯងកុំត្រង់នឹងអញឆ្លុកតក់តែងខ្វែងកំណត់គ្នារហូតដល់ធាក់ចាក់គ្នារហូតដល់ទ្រាំបានហែកខ្លួននឹងដាច់ជាពីរឃើញទេណាស្លាប់ទាំងពីរនាក់ហ្នឹងហើយណាស្លាប់ទាំងពីរនាក់អញ្ចឹងមិនធម្មតាទេដោយសារសម្ដីនេះណាហ្នឹងហើយអាចឲ្យរស់ក៏ដោយសារសម្ដីស្លាប់ក៏ដោយសារសម្ដីជួបជុំក៏ដោយសារសម្ដីប្រត់ប្រាស់ក៏ដោយសារសម្ដីសុខក៏ដោយសារសម្ដីទុក្ខក៏ដោយសារសម្ដីទឹកភ្នែកក៏ដោយសារសម្ដីសើចសប្បាយក៏ដោយសារសម្ដីអូណាមិនធម្មតាទេណាអញ្ចឹងបើយើងហាត់ពុតកាយនេះបានល្អហើយមិនលួចមិនឆក់មិនប្លន់មិនវាយមិនដំមិនទាត់មិនធាក់ប៉ិនបើមាត់យើងនេះអត់បានហាត់ពុតលត់ដំបានល្អក៏រកសេចក្តីសុខអត់ឃើញតោះនេះយេវាតព្រមដោយសេចក្តីល្អតាមរយៈកាយទ្វាវិច័យទ្វាមโนទ្វានោះព្រមដោយសេចក្តីល្អទើបយើងរកសេចក្តីសុខឃើញវាត្រូវបដិបត្តិគ្នាបើសិនជាកាយបានល្អហើយមាត់បានល្អហើយប៉ិនបើចិត្តយើងនេះអត់ចេះហាត់ពុតលត់ដំទេក៏អត់បានសេចក្តីសុខ ណាចិត្តនឹងវាមានលោភៈកាន់តែច្រើនណាចិត្តនឹងវាមានទោសៈកាន់តែច្រើនមោហៈអវិជ្ជាបាំងមុខទៅនាំឲ្យសត្វលោកទាំងអស់នឹងមានលោភៈណាកាលណាអវិជ្ជាកាលណាលោភៈចូលមោហៈអវិជ្ជាបាំងមុខកាលណាមោហៈអវិជ្ជាបាំងមុខនាំឲ្យសត្វលោកនឹងមានប្រមាទៈគឺសក្តីធ្វេសប្រហែសកាលណាសត្វលោកមានសក្តីធ្វេសប្រហែសនាំឲ្យសត្វលោកនោះប្រព្រឹត្តនៅអបាយមុខប្រព្រឹត្តនៅអបាយមុខវាបដិបត្តិគ្នាចឹងដើមដំបូងមកពីអវិជ្ជាមានអវិជ្ជានាំឲ្យមានលោកមានលោភៈមកពីមានលោភៈចិត្តនឹងវាកើតបានមានអវិជ្ជាបាំងមុខមោហៈអវិជ្ជាវង្វេងលែងមើលឃើញដឹងខុសដឹងត្រូវដឹងល្អដឹងអាក្រក់ណាដាក់បែរសេងអធិស្ឋានញោមបងបែរទៅនោះបែរទៅនោះបងកុំឲ្យចំហ្នឹងហើយបងនៅវាស្រូបសំឡេងចូលខ្សែអាត់ដើមដំបូងមកពីមានលោភៈចិត្តហ្នឹងបងមកបញ្ជាក់ថាបើសិនជាយើងមានកាយស្អាតវិជ័យនេះស្អាតហើយតែបើចិត្តយើងអត់បានហាត់ពុតលត់ដំបានល្អក៏វាអត់សុខវាត្រូវបដិបត្តិគ្នាទាំង3ហ្នឹងត្រូវព្រមដោយសេចក្តីល្អត្រូវហាត់ពុតលត់ដំទាំង3ហ្នឹងផ្លូវទាំង3ហ្នឹងឲ្យវាល្អទាំង3បានបានសេចក្តីសុខណាដល់លោភៈវិចូលមោហៈអវិជ្ជាបាំងមុខមោហៈអវិជ្ជាបាំងមុខប្រមាទៈគឺសេចក្តីធ្វេសប្រហែសរមែងចម្រើនកាលណាប្រមាទៈធ្វេសប្រហែសនឹងចម្រើននាំឲ្យសត្វលោកលែងមានសតិសម្បជញ្ញៈហិរិអោតបៈអីក្នុងខ្លួនណាពេលហ្នឹងសត្វលោកប្រព្រឹត្តធ្វើនៅអបាយមុខបាបបញ្ចវរិយផ្សេងផ្សេងលួចឆ្លុកតក់តែងខ្វាយកំណត់កັບចាក់ចដែនចំណែនប្រច័នឈ្លាននេះគ្នាដើម្បីរស់ណាប្រព្រឹត្តអបាយមុខកាលណាសត្វលោកប្រព្រឹត្តអបាយមុខនោះហើយជាហេតុណាហើយនរកប្រែតវាជាផលមោហៈនាំឲ្យសត្វលោកធ្លាក់ទៅជាតិរិឆានលោភៈគឺសេចក្តីប្រាថ្នាមិនចេះឆ្អែតនាំឲ្យសត្វលោកទៅជាប្រែតទោសៈណាជាហេតុនាំឲ្យសត្វលោកធ្លាក់ទៅនរកមិនធម្មតាណាអញ្ចឹងយើងរៀនហាត់ពុតលត់ដំអប់រំចិត្តណាលោភៈនេះក៏នាំឲ្យសត្វមិនបានសេចក្តីសុខដែរហើយមែនសត្វលោកយើងកាន់តែបានកាន់តែត្រូវការកាន់តែបានកាន់តែចង់បន្ថែមណាបើសិនជាយើងចេះល្មមតាមមានតាមបានដោយកាលញាតញោមពុទ្ធបរិស័ទណាពីជំនាន់មុនមកយើងប្រឹងតាមសមាជីវោសមាកមន្តោមានបណ្ណាប្រើប៉ុណ្ណឹងមានបណ្ណារស់ប៉ុណ្ណឹងសេចក្តីសុខមានណាស់ក្នុងសង្គមហ្នឹងក៏មានសន្តិភាពប៉ុន្តែដល់នៅពេលដែលសត្វលោកក៏ឃើញគេបានខ្លួនឯងបានក៏ឃើញគេមានខ្លួនឯងមានចេះតែចង់មានចេះតែចង់បានទៅណាគ្រប់គ្នារៀងរៀងខ្លួនទៅបានជាយើងរស់នៅក្នុងសង្គមហ្នឹងមិនសូវសន្តិភាពព្រោះដោយសារអីដោយសារយើងចង់រស់តែខ្លួនយើងយើងចង់សុខតែខ្លួនយើងយើងចង់មានតែខ្លួនយើងអត់មានវប្បធម៌ចែករំលែកអត់បានគិតពិចារណាថាគេក៏ដូចយើងម្ដាយឪពុកគេដូចម្ដាយឪពុកយើងកូនចៅគេដូចកូនចៅយើងបងប្អូនគេដូចបងប្អូនយើងបើសត្វលោកទាំងអស់យកអារម្មណ៍មួយនឹងយកមកគិតណាអត់ចេះព្យាបាទគ្នាទេណាហេតុអីបានអាត្មាឲ្យយកអារម្មណ៍នឹងមកគិតថាម្ដាយគេដូចម្ដាយឪពុកយើងកូនចៅគេដូចកូនចៅយើងមិនបានត្រូវគិតអញ្ចឹងថាមកពីយើងកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ជួនកាលអាគ្រួសារបែបផ្ទះយើងដែលយើងស្អប់ព្រឹកល្ងាចជេរបចោគ្នាព្រឹកល្ងាចដល់ស្លាប់ពីនេះទៅកើតជាមួយអាគ្រួសារជេរបចោហ្នឹងក៏ថាបានមែនទេវាវិលចុះវិលឡើងអត់ទៀងព្រះលោកសំដែងពីវត្តដាក់ហ្នឹងវាអន្ទោលស្លាប់កើតស្លាប់កើតណាមិនដឹងជាតិនេះយើងកើតនៅឯនេះចោលនៅនឹងមួយសាទៅកើតកន្លែងផ្សេងឆ្លុះតោះតែងខ្វែងតនិតតដើមគ្រាកន្លែងផ្សេងនោះទៀតចោលកន្លែងហ្នឹងទៀតទៅកើតកន្លែងផ្សេងនោះទៀតណាចោលគ្រប់កន្លែងរឿងអីដែលយើងត្រូវប្រកាន់មកណាហួងហែងត្រូវការមិនចេះគ្រប់មិនចេះចប់ហើយតើកាលណាយើងអត់ចេះល្មមអត់ចេះអត់សង្កត់ទេអត់បានសេចក្តីសុខទេទោះបីជាយើងមានទ្រព្យប៉ុណ្ណាក៏យើងអត់សុខដែរនៅតែខ្វាយខ្វល់អំពល់ទុកក្នុងចិត្តនឹងគ្មានទីបញ្ចប់ណាគ្មានទីបញ្ចប់ណានៅថ្ងៃណាមួយលោភៈនេះតណ្ហាគឺសេចក្តីប្រាថ្នាដែលមិនប្រកបព្រមដោយបញ្ញាដែលមិនបានពិចារណានៅក្នុងសច្ចធម៌ថាមិនមែនជាយើងមិនមែនជាគេណាមកខ្លួនទៅទេទៅវិញខ្លួនទៅទេនៅពេលដែលយើងអត់បានពិចារណាដល់នេះដល់ធម៌នេះណានៅពេលណាមួយទ្រព្យសម្បត្តិនោះណាសេចក្តីត្រូវការរបស់យើងនោះនឹងផ្ដល់សេចក្តីទុក្ខឲ្យយើងវិញក្នុងពេលណាមួយទ្រព្យសម្បត្តិនោះនឹងផ្ដល់ទុក្ខឲ្យយើងវិញណាបើយើងអត់បានពិចារណាយើងអត់បានចេះចាប្រើប្រាស់ទ្រព្យអត់បានចេះជញ្ជូនទ្រព្យប្រើឲ្យត្រូវតាមកន្លងរបស់ព្រះព្រះលោកសម្ដែងអំពីការប្រើប្រាស់ទ្រព្យដែលយើងមានទ្រព្យហើយយើងប្រើប្រាស់របៀបម៉េចដើម្បីឲ្យត្រូវទី1លោកឲ្យប្រើដោះបំណុលចាស់គឺចិញ្ចឹមម៉ែចិញ្ចឹមឪមានទ្រព្យទី1យកមកចិញ្ចឹមម្ដាយឪពុកចាស់ជរានេះបើប្រើឲ្យត្រូវណាព្រះលោកបង្រៀនឲ្យប្រើទី1យកមកចិញ្ចឹមម្ដាយឪពុកណាហៅថាដោះបំណុលចាស់ទី2ដោះបំណុលថ្មីគឺចិញ្ចឹមបុត្រភរិយាចិញ្ចឹមបុត្រភរិយាដែលជាចំណងថ្មី មេដាបៃតាជាចំណងចាស់កូនប្រពន្ធជាចំណងថ្មីដល់ពេលទី3យើងប្រើឲ្យត្រូវគឺបោះចូលក្នុងជ្រោះជ្រៅកាពះយើងនេះបងចង់អីឃ្លានអីដាក់នឹងឲ្យទៅចង់បាញ់ឆៅដាក់បាញ់ឆៅចង់នំគ្រក់ដាក់នំគ្រក់ចង់សឡក់ដាក់សឡក់ចង់សដានដាក់សដានចង់ញោមដាក់ញោមមកឲ្យទៅណាយាយណាព្រោះទៅមុខទៀតអត់មានរបស់នឹងទេតោះណាណាឃ្លានអីដាក់នឹងឲ្យហើយបងណាឃ្លានអីដាក់នឹងឲ្យហើយប៉ិនបិណ្ឌបាតមួយឃ្លានអីដាក់នឹងដាក់អាណាដែលវាជួយសុខភាពបងកុំដាក់អាណាបំផ្លាញសុខភាពបងណាដូចយើងរាល់ថ្ងៃនេះអាត្មាមើលថាយើងប្រើប្រាស់ទ្រព្យនិងហូបរបស់មិនមែនជារឿងដែលនាំឲ្យចម្រើនដល់សុខភាពរបស់យើងទេខ្មែរយើងរាល់ថ្ងៃនេះបងណាខ្ញុំបិណ្ឌក៏ផឹកស្រាកឋិនក៏ស្រាចូលឆ្នាំក៏ស្រាការក៏ស្រាបងភ្ជាប់ពាក្យក៏ស្រាបនខ្មោចក៏ស្រាទៀតឥឡូវនេះបងណាហ្នឹងហើយជួបជុំគ្នាក៏ស្រាថ្ងៃណាក៏ស្រាស្រារហូតហើយគេថាកណាទិញអាល្អល្អមកវាមិនប៉ះពាល់សុខភាពទេព្រោះវិទ្យុទូទស្សន៍គេផ្សាយថាវាអត់ប៉ះពាល់សុខភាពទេញោមមកឲ្យអាត្មានិយាយតិចសោះកុំថាឡើយដល់ស្រាមិនប៉ះពាល់សុខភាពណែតែទឹកសុទ្ធនេះបងតែទឹកសុទ្ធនេះបងក៏មានគីមីដើម្បីរក្សាគុណភាពវានៅក្នុងនឹងដែរចោះទម្រាំតែស្រាមានតែជាតិអាល់កុលបងជាតិអាល់កុលសុទ្ធញោមបងណាអត់មានរឿងអីល្អទេញោមយកពិសោធន៍ស្រាបៀក៏ដោយស្រាអីក៏ដោយណាស្រាបៀនឹងចាញ់អាស្រាសយើងទៀតបើយើងគិតឲ្យដល់គ្រាន់ថាវាមានកិត្តិយសបន្តិចយើងផឹកស្រាបៀអីស្រាកំប៉ុងទៅវាមានមុខមាត់បន្តិចប៉ុន្តែអន់ជាងស្រាសឯងបងម៉ាមិនធ្លាប់ឆាន់ទេប៉ុន្តែម៉ាដឹងពីរបៀបធ្វើបងស្រាសហ្នឹងគេធ្វើចេញពីស្រូវសាលីណាពីស្រូវពីបាយពីអង្គរបស់យើងសុទ្ធសាធណាដាក់តមេវាទេក៏ថែមតមេទេដែលប៉ះពាល់ណាដល់ទៅពេលអាស្រាបៀនេះក៏ណាមិនធម្មតាទេធ្ងន់ណាស់ញោមពិសោធន៍ញោមអាចយកស្រាបៀមកកំប៉ុងហើយយើងបកវាឬក៏មិនចាំបាច់បកទេយើងយកទៅដាក់នៅលើតបូលផ្ទះឬក៏នៅលើដែកប៉ាំងអាស័យកុំបកវាព្រោះហើយនៅពេលដែលមេឃកំពុងតែក្តៅអញ្ចឹងរយៈកាល20នាទីឬ30នាទីយើងឃើញលទ្ធផលបងណាបើកម្ដៅនឹងវាដល់កម្រិតរបស់វាណាណាហ្នឹងហើយវាខ្ទុះឡើងហ្មងញោមបងណាខ្ទុះឡើងហើយខ្ទុះឡើងនៅពេលដែលវាធ្លាក់នៅលើអាប៉ាំងអាស័យដែកប៉ាំងអាស័យហ្នឹងនៅពេលដែលវាក្រាមកកទៅវិញទៅយើងឃើញមានស្អីខ្លះនៅកកជាប់នឹងដែកប៉ាំងអាស័យហ្នឹងចុះទម្រាំពេលដែលវាចូលក្នុងកាពះយើងនេះតើវាទៅជាស្អីវិញយាយហ្នឹងហើយយើងគិតតែពីសបាយយើងអត់បានពិចារណាដល់សុខភាពរបស់យើងហើយពេលខ្លះបើមានទ្រព្យអីច្រើនចេះមិនសូវអីទេបងណាកាពះហ្នឹងប៉ិនបាតដៃសល់ប៉ិនមេដៃក៏យើងចេះលុយមកព្យាបាលបានដែរអ្នកខ្លះថាផឹកទៅវាប៉ៅសុខភាពហ្នឹងហើយប៉ៅតាំងពីថ្លើមប៉ិនបាតដៃសល់ប៉ិនមេដៃអីនោះញោមណាពាក្យចាស់លោកថាដាក់មួយកែវអភិប្រាយពីរកែវស្រែកចើមបីកែវសម្បើមយៈ4កែវអរិយធំ5កែវសងំចិត្ត6កែវអាណិតខ្លួនស្ងួនចំណៃសម្ដីខ្មោចឲ្យសោចគេយ៉ាងអីបាក់បតក់ទឹកអលឹកម៉ែ13កែវឆ្កែលិតមាត់វាធ្ងន់មែនតើអត់តម្លៃទេញោមណាយើងយកពេលវេលានឹងទុកសម្រាប់ប្រពន្ធកូនសម្រាប់គ្រួសារយកលុយនឹងទៅធ្វើអីដែលមានប្រយោជន៍ណាធ្វើអីដែលមានប្រយោជន៍ណាហើយអណោចអធមណាស់ពេលខ្លះឥឡូវនេះសុំតែសំបីតែបនសពណាញោមបងណាមកទៅទេសនាពី10ឆ្នាំមុនណាអត់ដែលមានទេបងពី10ឆ្នាំក្រោយមកនេះលឿនណាស់បងលឿនមែនតើសង្គមយើងផ្លាស់ប្ដូរបរិបទសង្គមយើងរបៀបរស់នៅរបស់ប្រជាពលរដ្ឋរបស់យើងពី10ឆ្នាំមុនអត់ដែលមានអ្នកណាគេយកស្រាយកលបែងទៅលេងក្នុងបនសពទេណាមានតែសោតធរកំដរបនហ្នឹងមកយប់ទល់ភ្លឺផ្លាស់ប្ដូរគ្នាសោតធរណាអាចារ្យដូនជីនឹងសោតធរបត់សោតអីមែនទេចាហ្នឹងហើយសោតធរកំដរក្នុងបនហ្នឹងណាសោតធរដើម្បីឲ្យអ្នកនៅរស់នេះបានពិចារណាពេលខ្លះសង្វេគណាអាចារ្យសោតរូបប៉ាំងទុកខាងអនិច្ចំអនត្តារូបជាទុកមិនមែនជាសត្វមិនមែនជាបុគ្គលមិនមែនជាតួមិនមែនខ្លួនមិនមែនយើងមិនមែនគេទៅអ្នកនៅរស់នេះបានស្ដាប់ទៅដូចស្បើយសេចក្តីទុកអឺបងណាបើម៉ែស្លាប់ឪពុកស្លាប់ប្តីស្លាប់កូនស្លាប់អឺកូនមិនមែនកូនអញផងបងប្តីមិនមែនអញផងសំបីតែខ្លួនអញនឹងមិនមែនអញទៅទៀតបងណាអញនៅពេលដែលអាសាស័កបាសាស័កខ្យល់ដកដង្ហើមនឹងវានៅតែក្រោយពីខ្យល់ដកដង្ហើមនឹងវាផុតរលត់ទៅអត់មានយើងមានគេផងណាប្តីទៅដោយប្តីខ្ញុំទៅដោយខ្ញុំកូនទៅដោយកូនម្ដាយទៅដោយម្ដាយផ្លូវបែកបែកពីគ្នាណាអត់មានអ្នកណាទៅជាមួយគ្នាបានណារកអីជាទីពឹងអត់បានក្រៅពីបុណ្យកុសលយើងមកតែម្នាក់ឯងហើយមកដោយសារបុណ្យរៀងរៀងខ្លួនទៅវិញក៏ទៅតែម្នាក់ម្នាក់ឯងហើយបុណ្យកុសលទៅណាផ្សេងផ្សេងពីគ្នាដូចគ្នា គ្នាចឹងដែរដល់តែគាត់បានស្ដាប់ធម៌អាចារ្យយាយជីបប្រសងអីសូត្រចឹងទៅគាត់ពិចារណាទៅធ្វើឲ្យទុកហ្នឹងក៏វារសាលរសាយតាមហ្នឹងហើយវាបានបុណ្យបានកុសលដល់អ្នកស្លាប់ឯនោះទៀតអូណាប៉ុន្តែដល់យើងឥឡូវនេះគេប្រើទស្សនៈថាហេតុអីបានយកស្រាមកផឹកថាផឹកដើម្បីកំដរបុណ្យសពយកលបែងមកលេងថាលេងដើម្បីកំដរបុណ្យសពពីមុនគេសូត្រធម៌ដើម្បីកំដរបុណ្យឥឡូវគេផឹកស្រាដើម្បីកំដរបុណ្យលេងលបែងដើម្បីកំដរបុណ្យអូហើយយាយស្រឡាញ់មួយណាឥឡូវហ្នឹងញោមស្រឡាញ់ធម៌ណាអឺប៉ិនស្រឡាញ់ធម៌យើងតែម៉ោង9តហ្នឹងស្ងាប់អស់ហើយអូណាហ្នឹងហើយមានអ្នកបាននៅអង្គុយសូត្រធម៌អីទេម្លោះហើយតែកាលណាម៉ោង9ស្ងាប់អស់យើងត្រូវរកអ្នកទាំងអស់ហ្នឹងមកកំដរហ្នឹងហើយមកកំដរហើយមែនអ្នកស្រែយើងនេះតែម៉ោង7 8មិនតាន់ទេហូបបាយតាំងពីម៉ោង4តែម៉ោង7មិនតាន់ទេស្ងាប់អស់ហ่ะបាទលុកអស់ហ่ะមែនទេណាអញ្ចឹងបានយើងវានៅតែក្រនៅតែក្រគេអ្នកមានម៉ោង7មិនតាន់បានចូលផ្ទះទេញោមម៉ោង9យប់ម៉ោង10អីបានបានជួបជុំគ្នាហូបបាយម៉ោង1ដល់10 2ដល់10អីបានបានដេកដេកនឹងដេកមិនលុកទៀតខួរក្បាលនឹងនៅគិតពីរឿងរកស៊ីនៅគិតពីគេจะពាក់លុយនៅគិតពីរឿងនេះរឿងនោះគ្រប់សោះហើយយើងអ្នកក្រនេះសុកមែនសบายចិត្តអត់ដែលចេះខ្វល់រឿងអីសោះសบายរហូតណាយាយណាអឺធ្វើតែស្រូវហើយហើយលែងគិតអីទាំងអស់ណាយាយទៅដោយយាយតាទៅដោយតាកូនទៅដោយកូនតានេះបាយថ្ងៃត្រង់ហើយទៅទៀមកាខ្វេមើលវាយបុកស្រែកហូកាជ្រាវទៅយាយនេះប៉ឹងឲ្យតាលើកតែទឹកមួយធុងអញចុកចកេះណាអញលើកមួយអេប៉ែអើយប៉ិនដល់ពេលសៅរ៍អាទិត្យទៅកន្លែងវាយបុកឃើញអាកាឡាបដាល់នោះលើកដៃផងជើងគាត់អញអញចេះអញចេះអញចេះដឹងកម្លាំងមកពីណាហ្នឹងហើយណាតាទៅដោយតាទៅយាយនេះនៅដោយយាយទៅណាយាយនៅផ្ទះនេះញិចចៃកូនទៅបើមិនអញ្ចឹងនិយាយដើមគេអញ្ចឹងទៅណាហ្នឹងហើយអង្គុយប្រឈរជង្គង់វាយកតេវាយទៀងលែនស៊ីគូអីចឹងទៅតុងទីនខ្លះកតុយលេខខ្លះអញ្ចឹងទៅណាហ្នឹងហើយយាយទៅដោយយាយតាទៅដោយតាកូនទៅដោយកូនណាយើងអ្នកក្រនេះស្រួលមែនហើយអួតប្រាប់លោកទៀតអូដេចគុណហើយស្រុកស្រែជនបទឥឡូវនេះស្រួលណាស់ដេចគុណធ្វើតែស្រែហើយហើយឥឡូវនេះស្រែសឹងតែមិនបាច់ធ្វើទៀតបើអត់អង្គទៅផ្សារទៅចិនផ្លែតដាក់មកបាវមកហូបបានទៀតអូបន្លែមហូបអីមិនបាច់ចាំដាំដូចមុនទៀតទេតែព្រលឹមម៉ោង6មិនទាន់បើកភ្នែកមិនទាន់ផងគេយកមកលក់ដល់ផ្ទះឲ្យទិញស្រួលដេចគុណអត់អង្គទៅទិញអង្គស្រួលដេចគុណអូណាអត់មកហូបទៅទិញមកហូបស្រួលដេចគុណអត់លុយចាយឥឡូវអត់ប្របាកទៀតយកមេដៃនោះទៅផ្ដិតតាមមកពោកមកចាយស្រួលដេចគុណហើយដល់ពេលដល់ថ្ងៃគេគេអូសផ្ទះអូសដីស្រែទឹកភ្នែកក៏វាស្រួលដេចគុណស្រួលទាំងអស់មែនទេស្រួលមែនយើងអ្នកក្រនេះស្រួលណាអញ្ចឹងឯងមកអួតប្រាប់លោកទៀតណាម៉ោង7មិនទាន់ចូលសម្រានអស់ទៅហើយណាពេលថ្ងៃអត់គិតរឿងធ្វើនេះធ្វើនោះកិច្ចការមានប្រយោជន៍ទេយើងសុខចិត្តដើរហូរកជ្រាវសបាយស្មើនឹងរៃខ្មែរយើងមកមើលរាល់ថ្ងៃណាប្រជាពលរដ្ឋយើងមើលទៅដូចរៃចឹងណាឯយួននិងចិនប្រទេសជិតខាងប្រៀបហាក់បីដូចជាសមោចគេមកនិយាយពីប្រឹងជញ្ជូនប្រឹងធ្វើញោមមកស្រុកយើងដបងមកតដៃតទេទេ20ឆ្នាំក្រោយគេធ្វើជាតកែខ្មែរយើងទៅជាខ្ញុំគេវិញឃើញទេខុសគ្នាញោមណាហើយយើងយកតម្រាប់តាមរៃយើងដើរច្រៀងដើរផឹកដើរស៊ីសបាយក្អាកកាយរីករាយហើយខ្មែរយើងនេះមានផ្នត់កំណត់រស៊ីអត់ចង់មានទេចង់ត្រឹមតែមករស់បើរថ្ងៃហ្នឹងធ្វើការមកព្រឹកហ្នឹងមើលតែល្មមមករួចមកពេលហ្នឹងហើយផ្ដាំកូនអូនឯងកុំខំពេកចាំស្អែកចាំគិតទៀតមែនសេចចេះឃើញទេអត់មានគិតតែធ្វើឲ្យសល់ដល់ថ្ងៃស្អែកទេថ្ងៃហ្នឹងប៉ុណ្្នឹងបានណាបានណាកូនចាំស្អែកចាំគិតទៀតហ្នឹងហើយណាផ្នត់កំណត់យើងខុសពីគេស្រឡះញោមខុសពីគេស្រឡះអញ្ចឹងបើចង់មានបើចង់សនុកតកូនតចៅកុំចង់ស្រួលមុនការលំបាកតនេះយាយបើភាសាអស់នេះអាត្មាសម្រាប់យកមកអប់រំក្មេងៗនិស្សិតតាមសាកលវិទ្យាល័យទេយាយហ្នឹងវាហួសហប៉ុណ្ណេះគាត់ថានិយាយខ្លះទៅញោមបានផ្នត់កំណត់គាត់យកទទួលមានកូនតទៅទៀតណាកូនឯងកុំចង់ស្រួលមុនការលំបាកកុំចូលចិត្តចាយលុយមុនពេលរកលុយបានខ្មែរយើងរាល់ថ្ងៃចូលចិត្តចាយលុយមុនរកលុយបានមែនទេឧទាហរណ៍តាដីហ្នឹងមួយប្លង់ហ្នឹងគិតតាគេឲ្យថ្លៃប៉ុណ្ណេះវាមិនតាន់ត្រូវថ្លៃដល់ខ្ចីលុយគេចាយទុកឲ្យចាំអញលក់ដីដាច់ចាំសងវិញមែនទេអាហ្នឹងហើយចាយលុយមុនរកលុយបានចង់សនុកមុនការលំបាកអញ្ចឹងវានៅតែក្រនៅតែលំបាកណាហើយញោមមើលអ្នកមានគេគ្មានពេលបានសម្រាកស្រួលទេញោមប្តីទៅដោយប្តីប្រពន្ធទៅដោយប្រពន្ធមកមកដណ្ដប់ឲ្យបានជួបគ្នាព្រលឹមឡើងបែកជើងគ្នាទៅអស់អញ្ចឹងបានអ្នកមានក៏មិនសូវមានសុភមង្គលដូចយើងអ្នកក្រទេណាហើយបើនិយាយពីកូនអីយ៉ាងច្រើនអស់ហើយត្រឹម2មែនទេយាយវាគ្មានពេលបាននៅជួបគ្នាព្រលឹមឡើងចែកជើងគ្នាកដាលយកបានមកដល់ផ្ទះអស់កម្លាំងហើយងូតទឹកដេកបាត់រៀងខ្លួនហើយយើងអ្នកក្រនេះហូបបាយហើយអង្គុយបញ្ឈរជង្គង់មើលដល់មុខគ្នា2ដល់10នាក់អីនោះហ្នឹងហើយវាអត់មានទ្រព្យវាមានតែកូននោះវិញហ្នឹងហើយ ចឹងកុំឲ្យស្រួលមុនការលំបាកប្រឹងប្រែងលះបង់ពេលវេលារកស៊ីលីស័យរែកពុនចូលគោលធម៌យើងឯណាហើយដេចគុណមិនថាសំដែងលោភៈកុំឲ្យមនុស្សវាប្រាថ្នាច្រើននោះឥឡូវមកឲ្យមនុស្សនឹងប្រឹងរកស៊ីទៅវិញបងណាអាត្មាសំដែងហ្នឹងគឺសំដែងតាមព្រះអង្គសំដែងថាប្រឹងចុះបងណាលោភៈហ្នឹងវាលោភចង់បានរបស់គេដែលវាទុច្ចរិតនោះបងវាមិនមែនជាសមាជីវោមិនមែនជាសមាកមន្តោតែព្រះអង្គឲ្យប្រឹងប៉ាន់ប្រឹងដោយសមាកមន្តោសមាជីវោការងារត្រូវការចិញ្ចឹមជីវិតត្រូវអ្នកប្រឹងចុះកុំឲ្យតែបៀតបៀនប៉ះពាល់ផលប្រយោជន៍អ្នកដទៃបងណាប្រឹងដោយសមាជីវោការងារដោយសុចរិតយុត្តិធម៌ទៀងត្រង់អ្នកខ្លះយល់វាមិនទាន់ថាកាន់ពុទ្ធសាសនានាំឲ្យក្រព្រះបង្រៀនមនុស្សកុំឲ្យចង់បានមិនមែនទេត្រូវតែប្រឹងត្រូវតែរប៉ិនឲ្យតែរនឹងរដោយសុចរិតណាកុំរដោយទុច្ចរិតកុំលបកុំលួចកុំឆក់កុំប្លន់កុំកាប់កុំប្រវាញ់កេងកាប់ប្រវាញ់ជិះជាន់គៀបសង្កត់អ្នកដទៃអានឹងរចុះបើព្រះលោកឲ្យរឲ្យតែយុត្តិធម៌សុចរិតទៀងត្រង់ត្រូវតែប្រឹងត្រូវតែរមកសំដែងលោភៈនេះគឺវាចង់បានហួសព្រំដែនកាលណាយើងចង់បានអត់មានបញ្ញាគិតណានាំឲ្យមានសេចក្តីទុកដល់ខ្លួនយើងវិញក្នុងពេលណាមួយលើករឿងមួយរឿងទៀតចុះព្រះអង្គសំដែងអំពីហង្សនិយាយរឿងហង្សមួយទៀតថ្ងៃហ្នឹងនិយាយតែហង្សបានមិញហង្សក្បាលពីរខ្លួនមួយណាទោសនៃសម្ដីហ្នឹងនាំឲ្យខ្លួនតែមួយហ្នឹងក្បាលពីរហ្នឹងបែកចេញពីគ្នារហូតដល់ស្លាប់ដោយសារសម្ដីឥឡូវសម្ដែងអំពីទោសនៃលោភៈដែលយើងប្រាថ្នាអត់ព្រំដែនគ្មានទីបញ្ចប់ក៏វាផ្ដល់សេចក្តីទុកឲ្យយើងវិញដែរណាមានបុរសម្នាក់ស្លាប់ទៅកើតជាហង្សដល់កើតជាហង្សហង្សហ្នឹងមានរោមជាមាសធ្លាប់ស្ដាប់ហើយណាអ្នកធ្លាប់ស្ដាប់ធម៌សិតតែធ្លាប់អាចារ្យដឹងតែធ្លាប់ណាគាត់ធ្លាប់សិក្សារៀនសូត្រគាត់ដឹងណាដល់ទៅពេលស្លាប់ទៅកើតជាហង្សប៉ុន្តែចិត្តរបស់គាត់នេះមโนរបស់គាត់នេះនៅតែនឹកប្រពន្ធនឹកកូនណាថ្ងៃមួយខំហើពីចម្ងាយមកជួបប្រពន្ធជួបកូនឃើញប្រពន្ធកូនក្រោកសត់អត់លំបាកកើតសេចក្តីអាណិតណាចុះមកប្រជ្រុះណាជ្រុះរោមហ្នឹងឲ្យប្រពន្ធកូនហើយផ្ដាំថាអូនយកវាទៅលុកប្រើប្រាស់តាមការគួរដល់ពេលដែលខែប៉ុណ្ណេះថ្ងៃប៉ុណ្ណេះពេលដែលអូនប្រើប្រាស់ទ្រព្យនឹងអស់បងនឹងមកជំរុះរោមឲ្យអូនជាលើកទី2ណាជំរុះរោមឲ្យអូនម្ដងមួយម្ដងមួយក្រិនចិញ្ចឹមជីវិតណាដល់ប្រពន្ធនេះវាបានអញ្ចឹងវាដូចកើតចិត្តបានទៅវាស្រួលណាលែងរកស៊ីអីបានទៅលុកចាយវាស្រួលមនុស្សតែកាលណាស្រួលយកចោតកំណត់រកអាស្រួលជាងនឹងទៀតហ្នឹងមែនទេប៉ិនបើសិនយើងចង់បានហើយបានមកដោយធម៌អញ្ចឹងល្អណាស់តែបើបានមកដោយអធម៌កុំប្រាថ្នាទៀតណាកុំចង់បានទៀតអាហ្នឹងអាចនាំទុកមកដល់ខ្លួនយើងតែបើបានដោយធម៌ត្រូវតែប្រឹងប្រឹងបន្តទៀតចុះណាប្រឹងបន្តទៀតចុះមកជូនពរឲ្យញាតិញោមប្រឹងណាឲ្យមានបានគ្រប់គ្នាតែសុំឲ្យមានបានប្រកបដោយធម៌ណាញាតិញោមណាសូមអនុមោទនាតែបើមិនបានមកដោយធម៌កុំប្រឹងទៅទៀតណាប្រឈប់ត្រឹមប៉ុណ្ណឹងណាបើដឹងថាទ្រព្យហ្នឹងវាបានមកដោយមិនធម៌ណាយើងឈប់បន្តទៅទៀតកាលណាបន្តនឹងនាំទុកដល់យើងណាលោភលន់គ្មានទីបញ្ចប់គ្មានបញ្ញាត្រេះរេះពិចារណាអត់សង្កត់ក៏ល្មមតាមមានតាមបានទេយើងនឹងមានសេចក្តីទុកណាដោយស្ត្រីនឹងចឹងណាប្តីមកទម្លាក់រោមមាសឲ្យមួយពេលម្ដងមួយពេលម្ដងគ្រាន់ចិញ្ចឹមជីវិតក៏បានរស់សុខស្រួលហើយមិនសុខចិត្តទេថ្ងៃមួយដេកគិតពីអ្នកកូនស្រីណាមានកូនស្រីពីរផងកំមុំទាំងពីរណាហើយពិភាក្សាណែកូនម៉ែគិតថាអញ្ចេះគិតឃើញថាម៉េចម៉ែគិតឃើញថាឪកូនឯងនេះគាត់ស្លាប់ទៅកើតជាហង្សហើយឥឡូវគាត់មកជំរុះរោមឲ្យយើងមួយពេលមួយមួយរោមមួយពេលមួយរោមហ្នឹងដូចចាយដូចពិបាកណាយើងចាយហ្នឹងវាគ្រាន់ហើយចុះបើថ្ងៃក្រោយទៅគាត់លែងមកជំរុះឲ្យយើងយើងបានអីស៊ីទៀតអញ្ចឹងយើងគួរតែចាប់គាត់បោកយកទាំងអស់ហ្មងទៅមួយពេលយកទាំងអស់ហ្មងទៅណាហ្នឹងហើយឲ្យបានម្ដងទាំងអស់ហ្មងទៅកុំឲ្យពិបាកគាត់មកជំរុះម្ដងមួយចន្លឹកម្ដងម្ដងមួយរោមម្ដងមួយរោមណាអាហ្នឹងលោភៈឃើញទេចង់បានចង់សនុកចង់ស្រួលវាហួសទៅណាដល់ទៅពេលថ្ងៃមួយប្តីនេះមកជំរុះឲ្យតាមធម្មតាដល់ឲ្យចុះមកប្រពន្ធនេះថាបងខ្ញុំនឹកបងខ្លាំងណាស់គេហៅថាមាយាស្ត្រីមកមិនចេះទេបងផ្អែមបងអើយបងខ្ញុំនឹកបងឯងខ្លាំងណាស់ឥឡូវបងឯងទៅកើតជាសត្វហើយបងឯងនៅតែនឹកប្រពន្ធនឹកកូនខ្ញុំសំណោះបងឯងណាស់ឥឡូវនេះបងឯងអនុគ្រោះឲ្យខ្ញុំបានអោបបានប៉ះបងឯងបន្តិចផងមករាល់ដងមិនដែលបានប៉ះទេបើគ្រាន់តែជំរុះហើយហើទៅវិញបាត់ថ្ងៃហ្នឹងគេអង្វរអញ្ចឹងឯងនេះបើទុនចិត្តប្តីនេះទុនចិត្តណាមនុស្សប្រុសយើងវាងាប់ព្រោះសម្ដីហ្នឹងណាហ្នឹងហើយទុនចិត្តដល់ទុនចិត្ត តសៀទៅចិត្តគេឯណោះមិនដឹងល្បិចកលគេអីតសៀទៅចិត្តទៅឲ្យកូនហាមទៀតណាញោមព្រោះហាមម្ដាយនឹងទៀតមកនិយាយហួសកូននឹងហាមតកុំអីម៉ែធ្វើចឹងមិនល្អទេណាឪពុកលោកខំមកជំរុះចិញ្ចឹមយើងក៏រស់បានហើយយើងគួររស់ប៉ុណ្ណឹងចោះកូនចេះកូនយល់ប៉ុន្តែម៉ែនេះមិនស្ដាប់កូនចេញទៅក្រៅផ្ទះបាត់នៅសល់តែម្នាក់ឯងក៏ប្តីនឹងមកក៏អង្វរលួងលងប្តីប្តីមកដល់ហ្នឹងអោបចាប់ជាប់ទៅបោចយកទាំងអស់ក៏នៅសល់តែខ្លួនទៅទេណូណាហ្នឹងហើយអស់រោមទៅហើមិនរួចទៅសៀទៅសៀទៅណាត់តតងណាត់តតងចូលក្នុងព្រៃសងំព្រោះតម្រាំរោមនឹងវាដកដូចដើមហើទៅណាកន្លែងវិញនិយាយពីអ្នកនេះអ្នកចង់មានចង់បាននេះចង់បានម្ដងអស់ហើយកុំអស់បាក់ច្រើនដងនេះណាវិចអារោមនឹងមកសំពាយកទៅផ្សារហ្មងនឹងលក់ម្ដងទាំងអស់ហ្នឹងក៏យកលុយយកកាក់មកចិញ្ចឹមជីវិតកុំឲ្យពិបាកដល់ទៅដល់ផ្សារកន្លែងទិញមាសកន្លែងលក់មាសហ្នឹងណាទៅដល់បើករោមនឹងចេញមកវាមិនមែនទៅជារោមមាសវាទៅជារោមសัตว์ធម្មតាខាតប្រយោជន៍ឃើញទេណាលើករឿងហ្នឹងជាកតិដើម្បីឲ្យយើងពិចារណាថាបើសិនជាយើងចង់បានលោភៈប្រាថ្នាតណ្ហាគឺសក្តីប្រាថ្នាលោភៈនឹងយើងចង់បានត្រេកត្រអាលពេញចិត្តត្រូវការគ្មានទីបញ្ចប់ហើយគ្មានការអត់សង្កត់គ្មានបញ្ញាត្រេះរិះពិចារណាដើម្បីកំណត់ដឹងទេពេលណាមួយវានឹងផ្ដល់ទុកឲ្យយើងពេលណាមួយនឹងផ្ដល់ទុកឲ្យយើងណាហ្នឹងហើយមានរឿងច្រើនណាស់ពាក់ព័ន្ធនឹងលោភៈនេះបង50នាទីជាងចិត្ត1ម៉ោងណាបង5នាទីអីទៀតបានទេយូរតិចទៀតហ៎អត់ទេមកថាប្រហែល5នាទីអីទៀតបានណាបងណាមានរឿងមួយទៀតមកលើកជាកតិឲ្យយើងពិចារណាកាលណាយើងត្រូវការចង់បានអត់មានទីបញ្ចប់នាំទុកឲ្យយើងនៅពេលណាមួយបងណាមានព្រានបងណាប្រមាញ់ណា7នាក់ចេញពីក្រុងទៅទៅចូលក្នុងព្រៃដើម្បីបរបាញ់ដល់ទៅពេលចូលដល់ក្នុងព្រៃបរបាញ់ទៅវាចេះតែឆ្ងាយទៅឆ្ងាយទៅវង្វេងដល់វង្វេងវាអស់ស្បៀងដាច់ទឹកដាច់ស្បៀងដាច់បាយទៅវង្វេងរកផ្លូវដើមឃើញណាឃើញដើមវល់ទឹកគេហៅវល់ទឹកប៉ុន្តែចាស់បុរាណគេមិនមែនហៅវល់ទឹកទេគេហៅផ្សេងមួយទៀតវល់ជុយហ្នឹងហើយវល់ទឹកហ្នឹងគឺកាប់មកវាហូរទឹកមកដល់តែកាប់ទៅដបងកាប់ទៅវាហូរទឹកមកបានងូតបានផឹកចឹងទៅបងណាណាដល់តែកាប់លើកទី2ទៅវាធ្លាក់មាសមកវាមិនធ្លាក់ទឹកវាទៅធ្លាក់មាសវល់ខ្លះកាប់ទៅវាធ្លាក់មាសមកណាកាប់ប៉ះមែកខ្លះវាធ្លាក់មាសមកដល់តែពេលធ្លាក់មាសមកចាប់ដើមកើតកំណត់ហីយើងកាប់លើកទី1បានមាសបងមែកទី1បានមាសចឹងមែកទី2កាប់ទៀតបានប្រាក់បងណាអស់ពីមាសបានប្រាក់ហេបើយើងកាប់លំដើមនឹងហ្មងបើចេញក៏ណាវាលើសអាមាសអាប្រាក់នឹងទៅទៀតគេឲ្យត្រឹមមាសត្រឹមប្រាក់នេះមិនគ្រប់ទេចង់លំដើមនឹងយកទាំងអស់ហ្មងអើយវាចេញអីវិញបងណាដល់តែកាប់រំលំដួលទៅវាមិនមែនចេញមាសវាចេញពុកពឹសមកចាក់ស្លាប់ទាំងអស់គ្នាឃើញទេអាហ្នឹងយើងចង់យើងបានគ្មានទីបញ្ចប់មិនចេះគ្រប់ហ្នឹងវាអាចផ្ដល់ទុកឲ្យយើងលោកលើករឿងល្អល្អច្រើនណាស់ដើម្បីឲ្យយើងពិចារណាក្នុងដំណើរជីវិតរបស់យើងនេះប៉ិនគ្រាន់តែខ្មែរយើងទម្លាប់ខុសពីគេមិនសូវចូលចិត្តអានសភៅម្លោះហើយមិនសូវដឹងទេអូណាអត់មានអ្នកសូវចូលចិត្តអានសភៅទេញោមអាត្មាអង្គុយទៅសេសភៅមួយមួយហ្នឹងញ៉ាតម្រាំចប់នឹងបោះពុំចែកឲ្យទៀតអាពេលលោកចែកទៅហ្នឹងអូលើកដៃទៅដើមគ្នាសបាយណាស់ដៃគុណអើយអណាបាទដៃគុណចែកសភៅឲ្យណាញឹមអោបសភៅនៅមុខលោកហ្នឹងធ្វើដូចស្រឡាញ់មណាស់បាទដល់ទៅដល់ផ្ទះប្រោកគៀនក្រំនោះណាកន្លះឆ្នាំមិនតាន់ប៉ើងមើលម្ដងផងហើយបានអីវាអត់ចេះណាខ្មែរយើងមិនសូវចូលចិត្តអានសភៅទេមកជឿអញ្ចឹងសំបីតែកូនសិស្សអាត្មារាល់ថ្ងៃនេះក៏អញ្ចឹងដែរវាមិនសូវកាន់សភៅទេរាល់ថ្ងៃនេះវាកាន់តែទូរស័ព្ទហើយនឹងកាបូបវានឹងដឹងដាក់ស្អីខ្លះទេសូវមានសភៅមានបិចតាមខ្លួនហ្នឹងសិស្សសាលាផងយើងគិតមើលអញ្ចឹងចំណេះដឹងរបស់យើងវាទៅតាមនឹងដែរណាហើយឥឡូវនេះទំនើបណាស់ក៏មិនមែនទំនើបដល់ក្មេងទេមកឃើញយាយៗយើងនៅកញ្ចេះនេះប្រើសារ iPhone ហ្នឹងហើយអាត្មានេះតែ N.7 ទេចាញ់យាយៗទេបងហ្នឹងហើយមកប្រើតែ N.7 យាយៗនៅកញ្ចេះ iPhone អ្នកមួយអ្នកមួយអ្នកមួយណាកេះលិចកេះកើតមកមិនសូវកេះទេបងអត់ចេះទេអាកេះហ្នឹងណាប្រើតែ N.7 ហ្នឹងឥឡូវប៉ុណ្្នឹងចុះចាំជួបគ្នាថ្ងៃក្រោយណាចង់បានសេចក្តីសុខបើតើយើងអប់រំកាយយើងនេះឲ្យបានល្អអប់រំវិច័យយើងនេះឲ្យបានល្អអប់រំចិត្តយើងនេះឲ្យបានល្អចេះល្មមតាមមានតាមបានមាត់យើងនេះពោលពាក្យពិរោះពិសាហ្នឹងហើយចាំប៉ុណ្្នឹងចុះចាំជួបគ្នាថ្ងៃក្រោយទៀតសូមបានបនបានសល់តាមបរិស័យជ្រះថ្លារៀងៗខ្លួនបងឡើងមកលើមកសូមអនុមោទនាចឹងទេញាតិញោមប្រុសស្រីទាំងអស់យើងបានដឹងដំណឹងឮនិងជ្រាបគ្រប់គ្នាហើយថាថ្ងៃនេះកូនចៅរបស់លោកយាយឧបាសិកាកមៅជាប្រធានមានទុកជាទម្ងន់ទុកថ្ងៃនេះគឺសម្រាប់ពុទ្ធជនយើងគឺជាទុកមួយដែលធំក៏មកបញ្ជាក់ថាចឹងចោះលើកលែងតែព្រះអរិយបុគ្គលលើកលែងតែព្រះអរហន្តលើកលែងតែព្រះយោគាវចរលោកអ្នកប្រព្រឹត្តព្រហ្មចរិយធម៌ណាលោកអ្នកជ្រាបច្បាស់នៅធម៌ត្រាស់ដឹងនៅធម៌ជារឿងមួយផ្សេង ណាការបែកធ្លាយទៅជារឿងធម្មតាសម្រាប់លោកណាការផុតរលត់ការជួបជុំការព្រាត់ប្រាសសុខទុក្ខតោមនោះសោមនោះបដិខៈថ្នាំងថ្នាក់ជាមួយនឹងរឿងដែលជួបប្រសពហ្នឹងណាលោកពិចារណាលោកកំណត់ដឹងគ្រាន់តែជារឿងណាការជួបជុំគ្រាន់តែជាការជួបជុំបែកឃ្លាតទៅគ្រាន់តែជាការបែកឃ្លាតទៅវាមិនមែនជាសត្វមិនមែនបុគ្គលមិនមែនយើងមិនមែនគេណាហ្នឹងសម្រាប់ព្រះអរិយបុគ្គលសម្រាប់ព្រះអរហន្តប៉ុន្តែសម្រាប់យើងជាពុទ្ធជននេះបងណាគ្មាននរណាម្នាក់ចង់បែកបាក់ព្រាត់ប្រាសនិរិះដូចថ្ងៃហ្នឹងគឺអត់មានទេញោមបងណាទោះបីជាអ្នកមានអ្នកក្រល្អអាក្រក់សខ្មៅខ្លៅបណ្ឌិតកើតមកមានយសសក្តនៈទូនាទីណាកើតមកមិនមានយសសក្តនៈទូនាទីកើតមកពេញលក្ខណៈមិនពេញលក្ខណៈយ៉ាងណាគឺសុទ្ធសឹងតែចង់រស់រានមានជីវិតជួបជុំពូជពងវងតកូលហ្នឹងណាជានិច្ចជានិរន្តរ៍ណាអត់ចង់បែកបាក់ព្រាត់ប្រាសនិរិះទេអូណាត្រង់ដែលថាសត្វលោកមិនចង់បែកបាក់ព្រាត់ប្រាសនិរិះនឹងហើយតែដល់ពេលដែលបែកទៅនោះហើយជាទុក្ខធំរបស់សត្វលោកណាហើយសួរមើលតើអ្នកណាដែលចង់បែកឃ្លាតព្រាត់ប្រាសនិរិះអត់ទេបងណាទាំងយើងទាំងគេគឺចង់រស់នៅរហូតបើបានតែរស់រហូតនោះមិនដឹងសប្បាយចិត្តប៉ុណ្ណាមែនទេយាយអូប៉ុន្តែបើបានរស់រហូតអាត្មាថាប្រហែលជាគ្មានអ្នកធ្វើបុណ្យដែរប្រហែលសេចក្តីស្លាប់នៅនឹងមុខអាចបែកឃ្លាតចាកឆ្ងាយគ្រប់វិនាទីប៉ុណ្ណឹងផងនៅតែសត្វលោកឆ្លៀតឱកាសពេលវេលាខ្លីប៉ុណ្ណឹងប្រព្រឹត្តអបាយមុខបងណាបើមនុស្សអត់ចេះស្លាប់ណាគុណវិបត្តិមានច្រើនជាងគុណសម្បត្តិហេតុអីបានថាអញ្ចឹងដោយអាត្មាបញ្ជាក់ខាងដើមអញ្ចឹងថាប្រហែលសេចក្តីស្លាប់នៅនឹងមុខអាយុនឹងវាខ្លីប៉ុណ្ណឹងផង60 70ឆ្នាំមនុស្សឥឡូវយ៉ាងច្រើន70ឆ្នាំអាយុខៃបងណាអាយុរស់បានត្រឹម70ឆ្នាំ60ឆ្នាំអ្នកខ្លះ40ជាងនឹងឈឺនេះឈឺនោះគ្រប់សពបែបយ៉ាងបងណាវាគៀកនឹងរត់ទៅរកសេចក្តីស្លាប់ហើយយ៉ាងច្រើនបាន70ឆ្នាំហើយ70ឆ្នាំសួរថាយូរទេតែអត់យូរទេថ្មិចបើកថ្មិចបើកថ្មិចបាក់ថ្មិចបើកថ្មិចបើកភ្នែកស្វាងថ្មិចបើកថ្មិចបើកកម្លាំងថើយណាហ្នឹងហើយលឿនណាស់បងណាលឿនណាស់ពេលវេលានេះអាពេលវេលាលឿនប៉ុណ្ណឹងហើយនៅសត្វលោកឆ្លៀតឱកាសពេលវេលាដ៏ខ្លីប៉ុណ្ណឹងប្រព្រឹត្តអបាយមុខបាបបញ្ចវរីឆ្លុះតោះតែងខ្វែងកំណត់កັບចាក់ដណ្ដើមចំណែនប្រចាំឆ្លៀននេះគ្នាដើម្បីរស់ដើម្បីទ្រព្យសម្បត្តិដើម្បីសេចក្តីសុខរៀងរៀងខ្លួនបងណានៅតែមិនសូវមានអ្នកមានពេលវេលាវ័យកដាលមជ្ឈមអ្វីនឹងបឋមអ្វីមិនមានពេលវេលានឹកឃើញបុណ្យកុសលសោះសេចក្តីស្លាប់នៅនឹងមុខប៉ុណ្ណឹងហើយនៅមិនចង់នឹកឃើញបុណ្យផងណានៅគ្មានសតិសម្បជញ្ញៈហិរិអោតបៈក្នុងខ្លួនពិចារណាមានសតិនឹងរលឹកក្នុងគុណធម៌រឿយរឿយផងណាចោះទម្រាំអត់មានសេចក្តីស្លាប់សោះមនុស្សរស់រហូតមិនដឹងយ៉ាងម៉េចទេមែនទេណាច្បាស់ជាកូនមិនស្គាល់ម៉ែម៉ែមិនស្គាល់កូនប្រពន្ធមិនស្គាល់ប្តីប្តីមិនស្គាល់ប្រពន្ធបងមិនស្គាល់ប្អូនប្អូនមិនស្គាល់បងញាតិមិនស្គាល់មិត្តមិត្តមិនស្គាល់ញាតិឆ្លុកតោះតែងខ្វែងកំណត់កັບចាក់ហែកហួរគ្នាដើម្បីរស់ដើម្បីមានបានហើយណាបើសិនជាមនុស្សអត់ស្លាប់ណាវឹកវរក្នុងសង្គមប៉ុន្តែរាល់ថ្ងៃដែលយើងគ្រប់គ្នាចេះធ្វើបុណ្យចេះមកគោរពព្រះសំពះប្រសង់ទៅបានថាដោយសារអីណាដោយសារសង្វេគតក់ស្លុតរន្ធត់ក្នុងសង្ខារនេះព្រោះយល់ថាជីវិតរបស់ខ្លួននេះណាវាមិនទៀងទាត់កំណត់ពេលវេលាថ្ងៃខែឆ្នាំទៀងណាស់នឹងស្លាប់តែមិនទៀងនឹងពេលវេលាដោយអាត្មាបញ្ជាក់នៅក្រែទី1មិញហ្នឹងបនសពអញ្ចឹងដែរណា7ថ្ងៃថាយើងកើតមកមានធម៌ទាំងឡាយណាកើតមកគ្រប់គ្នាមានធម៌ទាំងឡាយ3ហ្នឹងនៅក្នុងខ្លួនជានិច្ចហៅថាសាមញ្ញលក្ខណៈធម៌ធម៌ជាមរតករបស់យើងអត់មាននរណាអត់មានធម៌នឹងទេ3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់2ដើរតាមប៉ុន្តែនិយាយនេះមិញនិយាយ3ក្នុងខ្លួនហ្នឹងនិយាយរួចហើយ4ក្នុងសាច់ហ្នឹងនិយាយរួចហើយ1កាត់ផ្ដាច់ហ្នឹងនិយាយរួចហើយនៅតែ2អ្នកដើរតាម3ក្នុងខ្លួនហ្នឹងគឺអនិច្ចំទុក្ខំអនត្តានេះព្រោះនាមរូបាំងអនិច្ចំនាមរូបាំងទុក្ខំនាមរូបាំងអនត្តាម្នាក់ម្នាក់មានធម៌3នឹងគ្រប់គ្នាគ្រាន់តែកើតគ្រាន់តែចុះចាប់បរិសន្ធិមិនតាន់កើតទេគ្រាន់តែចុះចាប់បរិសន្ធិក្នុងអតនៃមេដាពេលណាគឺមានមិនទៀងតតនឹងហើយបាត់គ្រាន់តែកើតមកជួនកាលដាច់ខ្យល់ទាំងបានដកដង្ហើមផងក៏ថាបានណាឃើញទេអត់ទៀងកើតមកហើយនាមរូបាំងទុក្ខំសុទ្ធតែប្រជុំទៅដោយទុក្ខទាំងអស់ទុក្ខនេះទុក្ខនោះទុក្ខឈឺកុំថាឡើយដល់តែឈឺកើតចេញជាទុក្ខណាសំបីតែធំឡើងណាប្រាថ្នារបស់អ្វីដែលមិនបានដូចចិត្តក៏កើតជាទុក្ខណាស្រឡាញ់របស់អីហើយរបស់នឹងព្រាត់ប្រាសទៅក៏ទៅជាទុក្ខខ្វាយខ្វល់អំពុលទុក្ខរឿងរូបនេះណាមួយថ្ងៃមួយថ្ងៃរវល់ដើម្បីរូបនឹងសុទ្ធតែទុក្ខទាំងអស់ប៉ុន្តែយើងអត់ដែលបានពិចារណាដល់ហ្នឹងនាមរូបាំងអនត្តាមិនមែនយើងមិនមែនគេអត់មានយើងមានគេសោះគ្មានកន្លែងណាមួយដែលកំណត់ដឹងថាជាយើងគ្មានកន្លែងណាមួយដែលកំណត់ដឹងថាជាគេសត្វតែជារបស់អនត្តា ណាមកដោយធាតុ4ត្រឡប់ទៅវិញក៏ទៅដោយធាតុ4ណា4ក្នុងសាច់ហ្នឹងគឺបថវិអបោតេជោវិយោយើងបានរូបរាងកាយហ្នឹងគឺផ្គុំដល់ឡើងដោយធាតុ4ដីទឹកភ្លើងខ្យល់បងអាណារាវរាវគឺជាធាតុទឹកណារឹងរឹងគឺជាធាតុដីណាក្តៅក្តៅគឺជាធាតុភ្លើងណាអសាសៈបសាសៈខ្យល់ដកដង្ហើមចេញចូលគឺជាធាតុខ្យល់ឃើញទេដែលយើងរាល់ថ្ងៃប្រជុំដោយធាតុទាំងឡាយ4នេះកើតផ្គុំជារូបរាងដោយធាតុ4ហ្នឹងពេលដែលយើងស្លាប់ទៅវិញក៏ទៅដោយធាតុ4ហ្នឹងដែរព្រោះណារាវរាវវាទៅជាទឹកទៅបូជាក៏ដោយបញ្ចុះក៏ដោយណាទឹកមាត់ទឹកសម្បោយើងហ្នឹងសិតតែធាតុទឹកណាសាច់ស្បែកសរសៃឆ្អឹងយើងគឺជាធាតុដីអាសាសៈបាសាសៈខ្យល់ដកដង្ហើមចេញចូលគឺជាធាតុខ្យល់ណាកម្ដៅសម្រាប់រំលាយនៅអាហារដែលយើងដាក់ចូលហ្នឹងគឺជាធាតុភ្លើងណាដល់តែមួយកាត់ផ្ដាច់គឺមច្ចរាជនេះហើយមួយចុងក្រោយនេះខ្លាចណាស់យើងគ្រប់គ្នាណាស់ណាម្នាក់ម្នាក់ខ្លាចសេចក្តីស្លាប់កើតមកឲ្យខ្លាចសេចក្តីស្លាប់ប៉ិនបើទៅធ្វើបុណ្យប្រាថ្នាកើតទៀតណាអាមាត់នឹងថាដោយគុណអើយព្រះឲ្យព្រះអង្គហើយកុំឲ្យខ្ញុំព្រះអង្គជួបទុក្ខសូមកុំឲ្យជួបទុក្ខដុតធូបបួងសួងសច្ចាប្រាថ្នាតសូមកុំឲ្យខ្ញុំព្រះអង្គជួបទុក្ខណាព្រះអង្គកើតជាតិណាណាកុំឲ្យគួបជុកកើតជាតិណាណាកុំឲ្យជួបទុក្ខថាអត់ចង់ជួបទុក្ខប៉ិនកើតជាតិណាណាសូមអាកើតទៀតកើតទៅជាតិមុខសូមឲ្យបានប្តីល្អសូមឲ្យបានកូនល្អសូមឲ្យបានផ្ទះធំអាប្រាថ្នាប្តីល្អកូនល្អផ្ទះធំហ្នឹងហើយជាចំណងនាំឲ្យយើងកើតសេចក្តីទុក្ខហើយមែនសត្វលោកគ្រប់គ្នាមិនដែលប្រាថ្នាទៅនៅពៀនទេម្នាក់ម្នាក់អត់មានដែលណាដុតធូបព្រះអង្គហើយសូមឲ្យរួចផុតចាកទុក្ខកើតជាតិណាណាមានបញ្ញាចាក់ធ្លុះមកមុតក្នុងអរិយសច្ចធម៌មានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវណាបានប្រព្រឹត្តព្រហ្មចរិយធម៌ដើរតាមកន្លងនៃអរិយមគ្គទាំង8ឲ្យឆាប់ដល់នៅពៀនអីអត់ទេបងតែវ៉ាប់ឡើងសូមឲ្យខ្ញុំព្រះអង្គកុំឲ្យជួបទុក្ខប៉ុន្តែកើតជាតិណាណាបានប្តីល្អបានកូនល្អបានរូបល្អបានផ្ទះធំមែនទេណាអាហ្នឹងហើយជាចំណងនាំឲ្យកើតទុក្ខព្រោះកើតមកជាគូនឹងអីបើកើតមកហើយគូនឹងអីយេគូនឹងស្លាប់ណាប្រាថ្នាក្មេងម្ដងទៀតសុំកើតម្ដងទៀតឲ្យមានរូបស្អាតម្ដងទៀតអារូបស្អាតហ្នឹងវាគូនឹងអីគូនឹងអាក្រក់ទៅវិញប្រាថ្នាក្មេងវាគូនឹងចាស់ទៅវិញប្រាថ្នាជួបប្តីល្អជួបប្រពន្ធល្អជួបកូនល្អអាការជួបជុំហ្នឹងវាគូនឹងអីព្រាត់ប្រាសទៅវិញឃើញទេណាអញ្ចឹងបើយើងអត់ចង់ព្រាត់ប្រាសអត់ចង់មានសេចក្តីទុក្ខអត់ចង់ទឹកភ្នែកទឹកសបោណាតោមនោះសោមនោះបរិខៈថ្នាំងថ្នាក់ជាមួយនឹងរឿងដែលយើងជួបប្រសពសពថ្ងៃនេះបើយើងនឿយណាយនឹងរឿងហ្នឹងតើយើងកុំប្រាថ្នាមកជួបរឿងហ្នឹងម្ដងទៀតហ្នឹងហើយកុំប្រាថ្នាមកជួបរឿងហ្នឹងម្ដងទៀតហ្នឹងបានយើងអាចស្វែងរកសេចក្តីសុខឃើញប៉ុន្តែរឿងហ្នឹងមកបញ្ជាក់ខាងដើមមិញណាចង់និយាយតែពីរដើរតាមនោះពីរអ្នកដើរតាមចុងក្រោយនោះណា3ក្នុងខ្លួន4ក្នុងសាច់1កាត់ផ្ដាច់2ដើរតាមពេលអ្នកដើរតាមហ្នឹងគឺបុណ្យកុសលបាបមួយបុណ្យមួយពេលអ្នកនេះគេតាមជាប់យើងជានិច្ចញោមយើងបានមកឥឡូវនេះមានមុខមាត់យកសក្តនៈតួនាទីពូជពងវងតកូលពងពោះឧត្តមឧត្តមប្រសើរបងណាមានវិឡាធំទំនំខ្ពស់ហ្នឹងគឺដោយសារពីរអ្នកហ្នឹងគេឧបត្ថម្ភមកបានយើងមកឥឡូវហ្នឹងមានទុកខ្លះមានសុខខ្លះហ្នឹងមកពីមកទាំងពីរអ្នកនោះបងមកជាតិហ្នឹងក៏ដោយសារពីរអ្នកហ្នឹងគេឧបត្ថម្ភមកទៅមុខទៀតក៏ពីរអ្នកហ្នឹងគេទៅតាមយើងជានិច្ចគ្រប់ជាតិបើនៅតែអន្ទោលនៅក្នុងវត្តដាក់នេះគឺមានធម៌ពីរនឹងតាមជាប់យើងជានិច្ចអញ្ចឹងបានអាត្មាធ្លាប់បញ្ជាក់ថាមនុស្សម្នាក់ម្នាក់កើតមកមានប្តី4ប្រពន្ធ4គ្រប់គ្នាបើស្ត្រីមានប្តី4បើបុរសមានប្រពន្ធ4ណាទោះបីជាយើងថាឯដៃគុណកណាតាស្មោះពីរអ្នកប្តីប្រពន្ធកណាមិនបានដៃគុណថាមានប្រពន្ធ4ណាប្រពន្ធ4នេះប្រពន្ធទី1គឺទ្រព្យសម្បត្តិប្រពន្ធទី2គឺប្តីប្រពន្ធកូនចៅរបស់យើងណាប្រពន្ធទី3គឺបុណ្យប្រពន្ធទី4គឺបាបប៉ុន្តែប្តីប្រពន្ធពីរខាងដើមទ្រព្យសម្បត្តិនិងប្រពន្ធកូនប្តីយើងនេះគេនៅប្រកាន់មមយើងនៅប្រកាន់មមនៅពឹងគ្នាបាននៅប្រស្រ័យគ្នាបានរួមសុខរួមទុក្ខនៅពេលតឡូវនេះទេបងទៅណាអាចទៅជាមួយគ្នាបានរួមសុខទុក្ខជាមួយគ្នាបានតែក្រោយពេលដែលអាសាសៈបាសាសៈខណ្ឌ5នឹងវាផុតលុតទៅណាដូចជាអ្នកម្ដាយកំម៉ៅថ្ងៃនេះដូចជាអ្នកម្ដាយដូចជាជីដូនថ្ងៃហ្នឹងប្តីប្រពន្ធពីរខាងដើមហ្នឹងគេអត់ទៅតាមទេទ្រព្យសម្បត្តិមួយស្វាមីមួយណាកូនប្រពន្ធនេះមួយអត់អាចទៅតាមគាត់បានទេគាត់ទៅតែម្នាក់គាត់គត់ញោមណាប្រកែណាស់យើងបញ្ជូនគាត់ណានាំផ្លូវគាត់ទៅដល់ទីប្រឆាទីបញ្ចុះប៉ុណ្ណោះយើងត្រឡប់មកវិញអស់ហើយអ្នកដែលទៅគឺទៅតែម្នាក់គាត់ទ្រព្យសម្បត្តិដែលគាត់ធ្លាប់មានធ្លាប់សន្សំលុយកាក់ប្រាក់កាសប្រឹងប្រែងរកស៊ីលីស័យរែកពុនមកប៉ុណ្ណាក៏ត្រូវបោះបង់ចោលទាំងអស់យកសក្តនៈតួនាទីអ្វីដែលធ្លាប់មានពីមុនមកក៏ត្រូវលះបង់ចោលទាំងអស់កូនប្រុសស្រីដែលស្រឡាញ់ស្មើដោយជីវិតស្រឡាញ់ស្មើដោយកែវភ្នែកក៏ត្រូវលះបង់ចោលទាំងអស់ ណាទៅតែម្នាក់គាត់គត់ទៅតែម្នាក់គាត់គត់ប៉ុន្តែទៅម្នាក់គាត់នឹងមានពីរនាក់នោះបប្តីប្រពន្ធខាងក្រោយនោះណាគឺបុណ្យនិងបាបនឹងទៅតាមពីរនាក់នឹងគេទៅតាមជានិច្ចបុណ្យមួយបាបមួយកុសលមួយអកុសលមួយបើសិនជាគ្មានកុសលជ្រុំជ្រែងគ្មានអកុសលសោះក៏យើងបើសិនជាយើងមានតែកុសលយើងមកសុខអត់ដែលចេះជួបទុក្ខតែគ្មានសត្វណាមកកុសលសុទ្ធទេញោមកើតមកត្រូវតែមានសុខខ្លះទុក្ខខ្លះលាយឡំគ្នាមកពីឧបនិស្ស័យជាហេតុដែលសត្វលោកនោះសន្សំពីអតីតយកមកទទួលផលបច្ចុប្បន្ននេះពីមុនសន្សំរឿងល្អខ្លះរឿងទុក្ខខ្លះរឿងអាក្រក់ខ្លះបានយើងត្រូវមកសោយនៅឥឡូវនេះសុខខ្លះទុក្ខខ្លះសុខខ្លះទុក្ខខ្លះលាយឡំគ្នាថ្ងៃខ្លះក៏សើចទៅថ្ងៃខ្លះក៏ទឹកភ្នែកទៅថ្ងៃខ្លះក៏សប្បាយចិត្តទៅថ្ងៃខ្លះក៏កើតទុក្ខទៅថ្ងៃខ្លះក៏ជួបជុំទៅថ្ងៃខ្លះក៏ព្រាត់ប្រាសទៅណាមកពីហេតុយើងសន្សំពីមុនមកមានអាក្រក់ខ្លះមានល្អខ្លះដែលអាត្មាធ្លាប់ថាពេញមួយជីវិតរបស់មនុស្សសំបីតែអាត្មាប្រាថ្នាបួសមួយជីវិតហ្នឹងក៏មិនមែនបួសតាំងពីក្មេងអាយុ12ឆ្នាំរហូតដល់ឥឡូវនេះពាក់កណ្ដាលជីវិតហ្នឹងព្រោះថាពាក់កណ្ដាលចុះព្រោះឥឡូវបាន70 70យ៉ាងច្រើនស្លាប់មនុស្សណាហ្នឹងហើយពាក់កណ្ដាលជីវិតហើយនេះហើយប្រាថ្នាទៅមុខទៀតហ្នឹងក៏បួសពេញមួយជីវិតហ្នឹងមិនមែនធ្វើល្អគ្រប់គណៈចិត្តទេមកធ្លាប់បញ្ជាក់ព្រោះខ្លួនឯងដឹងខ្លួនឯងណាខំប្រឹងសន្សំសេចក្តីល្អប៉ុណ្ណឹងក៏ដោយក៏មិនមែនថាល្អគ្រប់10ដែរណាមិនមែនល្អគ្រប់គណៈចិត្តដែរណាអញ្ចឹងបានមកបញ្ជាក់ថាសត្វលោកទាំងអស់ទោះបីជាសន្សំសេចក្តីល្អយ៉ាងម៉េចក៏គ្មានសត្វលោកណាធ្វើល្អពេញមួយជីវិតបានដែរមានពេលណាមួយត្រូវតែគិតរឿងអាក្រក់ណាតោមនស្សចិត្តកើតមានក្នុងគណៈណាមួយហើយសត្វលោកទាំងអស់ក៏គ្មានសត្វណាប្រព្រឹត្តអាក្រក់ពេញមួយជីវិតដែរទោះបីជាបុគ្គលហ្នឹងជាចោលលួចឆក់ប្លន់កັບកេងប្រវាញ់មួយថ្ងៃមួយថ្ងៃដាក់ទ្រូដាក់មងដាក់លបដាក់ឈ្នៀងអត់ដែលចូលវត្តពេញមួយជីវិតក៏មិនមែនថាគេធ្វើអាក្រក់រហូតដែរមានពេលណាមួយគាត់នឹកឃើញសេចក្តីល្អម្ដងឬក៏គាត់លួចគេមកប្លន់គេមកឆក់គេមកកាប់កេងប្រវាញ់គេមកគាត់យកមកចិញ្ចឹមម៉ែចិញ្ចឹមឪឃើញទេបោះគាត់ចិញ្ចឹមកូនប្រពន្ធរបស់គាត់អាហ្នឹងហើយជាសេចក្តីល្អឃើញទេទោះគាត់ជាចោលក៏មានពេលខ្លះគាត់នៅតែធ្វើសេចក្តីល្អបានមួយខណៈចិត្តណាដែរចឹងហើយបានជាយើងកើតមកមានសុខខ្លះទុក្ខខ្លះលាយឡំគ្នាមកពីយើងអត់ធ្វើល្អតែមួយខាងឬក៏អត់ធ្វើតែសេចក្តីអាក្រក់មួយខាងទេយើងធ្វើអាក្រក់ខ្លះល្អខ្លះពេញមួយជីវិតរបស់មនុស្សបានជាយើងកើតមកជាតិនឹងមានសុខខ្លះមានទុក្ខខ្លះលាយឡំគ្នាគ្រាន់តែថាអ្នកខ្លះសុខច្រើនជាងទុក្ខព្រោះអត់សូវចេះជួបទុក្ខមិនសូវមានបញ្ហាគ្រួសារមិនសូវឈឺច្រើនណារឿងក្រខ្សត់អត់លំបាកអីវាមិនសូវមានដូចញោមស្រីអញ្ចឹងផ្ទះធំទំនំខ្ពស់ណាមានធនធានទ្រព្យសម្បត្តិមានកូនប្រកបដោយធម៌ចេះគោរពព្រះសំពះព្រះសង្ឃដើរតាមកន្លងធម៌អញ្ចឹងដោយសារអីដោយសារឧបនិស្ស័យយើងសន្សំពីមុនមកជាហេតុគឺសេចក្តីល្អហ្នឹងបានច្រើនណាបានជាបច្ចុប្បន្ននេះយើងទទួលផលជាសុខច្រើនជាងទុក្ខចឹងដើម្បីឲ្យចង់ទៅមុខទៀតទទួលផលជាសុខនឹងច្រើនជាងទុក្ខដោយបច្ចុប្បន្នហ្នឹងបើតោះតែយើងសន្សំហេតុពីបច្ចុប្បន្នហ្នឹងគឺសេចក្តីល្អហ្នឹងឲ្យបានច្រើនជាងសេចក្តីអាក្រក់ពីព្រោះពុទ្ធសាសនាមកធ្លាប់បញ្ជាក់ថាអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្ននេះជាហេតុអនាគតជាផលមានន័យថាញោមធ្វើការខែមុនយកប្រាក់ខែពីខែមុនយកមកចាយខែនេះធ្វើការខែនេះទុកលុយខែដែលធ្វើការខែហ្នឹងចាយខែក្រោយមួយទៀតញោមបានមកកើតជាមនុស្សរស់នៅឥឡូវនេះព្រោះញោមធ្វើបុណ្យពីមុនមកយកមកប្រើឥឡូវនេះញោមធ្វើបុណ្យឥឡូវនេះទុកប្រើនៅពេលខាងមុខទៀតអនាគតជាតិមួយទៀតណាចឹងយើងគួរប្រឹងសន្សំសេចក្តីល្អឲ្យបានច្រើនបងវ៉ែចូលមករឿងយើងនេះមកសង្វេគណាស់ពេលខ្លះទេសពី10ឆ្នាំមុនណាពិធីបន់សពគេមកចូលរួមបន់សពគឺម្នាក់ម្នាក់មកដោយភាពស្ងៀមស្ងាត់មកដោយសង្វេគណាអ្នកខ្លះមកទឹកភ្នែកអលីងអលងទុកបីជាមិនត្រូវជាញាតក៏ដោយបើបង្ហាញសេចក្តីទុកថាចូលរួមរំលែកទុកទោះមិនត្រូវជាបងជាប្អូនក៏មកទឹកភ្នែកអលីងអលងណាជួបម្ចាស់សពទៅទឹកភ្នែកអលីងអលងអោបថើបគ្នាសួរសុខសួរទុកអីណាមកសោតធរចម្រើនមេត្តាធរដល់គ្នាបនសពពីមុនណាញោមមកបញ្ជាក់ព្រោះញាតញោមដូចញោមស្រីអីសត្វធ្លាប់ឆ្លងកាត់ពីមុនបនសពគឺគេសោតធររហូតដើម្បីកំដរក្នុងរោងបនសពហ្នឹងអ្នកចេះសោតធរបត់ក៏សោតធរបត់អ្នកចេះសោតធរធម្មតាក៏សោតធរទៅរហូតសោតធរនឹងជាពិសេសត្រៃលក្ខធរដូចមានអ្នកស្មោតចឹងស្មោតរហូតសោតពីនេះសោតពីនោះអនិច្ចំទុក្ខខាងនាមរូបាំងទុក្ខខាងនាមរូបាំងអនិច្ចំនាមរូបាំងអនត្តា សូត្រក្នុងរូបរាងកាយអាការៈ32នេះដើម្បីឲ្យពិចារណាចំពោះតួខ្លួនហ្នឹងដល់តែម្ចាស់សពនេះពងអាកើតទុកហ្នឹងលឺសូថារូបយើងរូបគេសត្វប្រជុំទៅដោយទុកបែកបាក់ប្រត់ប្រាស់នរះទៅវាជារឿងធម្មតាទាំងយើងទាំងគេទៅគាត់រសាយសេចក្តីទុកហ្នឹងខ្លះប៉ិនដល់អាបនសពឥឡូវមិនអញ្ចឹងទេពី10ឆ្នាំមុនផ្សេង10ឆ្នាំមកក្រោយនេះផ្សេងមកទេស20ឆ្នាំហ្នឹងវិភាគឃើញខុសគ្នា10ឆ្នាំមុនរឿងផ្សេង10ឆ្នាំក្រោយនេះរឿងផ្សេង10ឆ្នាំក្រោយនេះបនសពពេលខ្លះស្រាក៏មានក្នុងបនសពបៀក៏មានក្នុងបនសពណាទៅទេសកន្លែងខ្លះហើយសួរថាមិនចាំបាច់មកផឹកដល់បនសពហើយនៅផឹកទៀតនៅលេងលបែងទៀតក៏បនហ្នឹងបនគេមកឲ្យយើងសង្វេគរំលែកសេចក្តីទុក្ខម្ចាស់សពចូលរួមរំលែកទុក្ខចូលរួមពិចារណាព្រោះពិធីបនទាំងអស់ក្នុងព្រះសាសនាគ្មានបនណាដែលចូលរួមបានបនច្រើនដូចបនសពទេលើកលែងតែធម្មទានចេញលើកលែងតែកឋិនទានចេញព្រោះវាជាទានវិសេសមានលក្ខណៈវិសេសប៉ុន្តែក្រៅពីទានអស់នឹងមកគឺបនសពនេះយើងចូលរួមបានបនច្រើនណាស់បនបាននៅត្រង់ណាត្រង់យើងមកចូលដល់បនសពភ្លាមយើងសង្វេគតិចបនបានតិចសង្វេគច្រើនបនបានច្រើនបនសពបាននៅត្រង់យើងសង្វេគមកចូលរួមបនសពហ្នឹងគឺយើងមកសង្វេគពិចារណាថាថ្ងៃនេះលោកយាយគីមមកចុះស្អែកអញឬកូនអញឬម៉ែអញឬបងប្អូនអញឬខ្លួនអញមិនមែនថាអញ្ចឹងយើងប្រមាថខ្លួនយើងទេឲ្យយើងគិតពិចារណាអញ្ចឹងថ្ងៃហ្នឹងគាត់ចុះថ្ងៃស្អែកអញឬក៏បងប្អូនអញព្រោះជីវិតនេះអត់ទៀងទេអញមិនគួរធ្វេសប្រហែសនឹងធ្វើរឿងអាក្រក់ទេត្រូវសន្សំសេចក្តីល្អឃើញសេចក្តីស្លាប់នឹងមិនទៀងចឹងហើយយ៉ាងណាមិញវាគង់តែប្រតិឋានមកដល់ខ្លួនអញចឹងអញត្រូវខំប្រឹងចម្រើនសេចក្តីល្អឲ្យបានច្រើនតទៅមុខទៀតមកនឹងសង្វេគអញ្ចឹងប៉ុន្តែឥឡូវមានអញ្ចឹងឯណាបនសពចង់សបាយជាងបនរួមភូមិទៀតអាណាត្រូវផឹកផឹកទៅអាណាលបែងលបែងទៅអាណារំរំទៅអាណាច្រៀងច្រៀងទៅអាណាកតេកតេទៀងលេនទៀងលេនស៊ីគូស៊ីគូហ្នឹងទៅបើណាសើចហូបជ្រាវទៅជារឿងធម្មតាហើយរឿងទាំងអស់ហ្នឹងវាមិនមែនចំណេញដល់ម្ចាស់សពណាជួនកាលផឹកទៅសវឹងទោលតុនទៅបោកចែវបោកចានបោកឆ្នាំងឆ្លោះទាស់តែងបែងកំណត់វាយកាប់ចាក់គ្នាក្នុងបនសពណាក៏មានមកធ្លាប់ជួបណាលោកពងអទេសទេសទេសបោកកែវខ្ទេចទៅឆ្លោះគ្នាវាយគ្នាពេញវងហ្នឹងទៅបងណាវាអត់ចម្រើនបងវាអត់ចម្រើនណាអញ្ចឹងបើសិនជាយើងចេះប្រកាន់គោលការណ៍ចាស់បុរាណដែលគាត់ដឹកនាំធ្វើមកទំលៀមទម្លាប់ខ្មែរយើងល្អល្អណាស់ញោមណាអាត្មាស្រឡាញ់ណាស់ចឹងបានមកទៅស្រុកគេអត់រួចទេចង់នៅពង្រឹងវប្បធម៌អរិយធម៌របស់យើងនេះសម្រាប់កូនចៅយើងជំនាន់ក្រោយនេះពីព្រោះមើលទៅជាតិយើងវាកាន់តែធ្លាក់ហើយណាអរិយធម៌វប្បធម៌ប្រពៃណីរបស់យើងកាន់តែដុនដាបទៅហើយណាហើយបើអ្នកណាមានចំណេះតិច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 ម្នាក់ម្នាក់នឹងមានចំណេះតិចតួចក្នុងខ្លួនហើយនាំគ្នារត់ទៅរកសុករៀងរៀងខ្លួនអត់ជួយណាស្រុកទេសរបស់យើងនឹងអត់បានទេមើលមើលអរិយធម៌វប្បធម៌របស់យើងញោមយើងសិក្សាល្អល្អណាស់ប៉ុន្តែយើងអត់ចូលចិត្តប្រកាន់យកអ្វីដែលជារបស់យើងដូចជាទំនៀមទម្លាប់មកនិយាយមិញអញ្ចឹងណាមានទំនៀមទម្លាប់ល្អច្រើនណាស់ក្នុងពិធីខ្មែរយើងមិនមែនតែពិធីបុណ្យសពទេប៉ុន្តែពិធីបុណ្យសពហ្នឹងមកនិយាយពីទំនៀមទម្លាប់ចាស់បុរាណចុះណាមិនតិចចោះញាតិញោមសចាស់ជាងអាត្មាញោមដឹងណាប៉ុន្តែអាត្មាសិក្សាក្រោយនេះអាត្មាគ្រាន់តែសិក្សាស្រាវជ្រាវទៅគឺដឹងអញ្ចឹងពីមុនបុណ្យសពលក្ខណៈទំនៀមទម្លាប់ខ្មែរយើងអ្នកមកចូលរួមបុណ្យសពកាន់ធូបកាន់ទៀនកាន់អង្គកាន់ចេកកាន់នំមកបើអ្នកណាកាន់នំកាន់នំអ្នកណាកាន់ចេកកាន់ចេកអ្នកណាកាន់កកាន់កអ្នកណាកាន់ធូបកាន់ធូបអ្នកណាកាន់ទៀនកាន់ទៀនអ្នកណាកាន់ភេសជ្ជៈភេសជ្ជៈបើមកចូលរួមបុណ្យសពកាន់មកគ្រប់គ្នា1000គ្រួសារឬ2000គ្រួសារព្រោះសាមគ្គីគ្នាណាមនុស្សពីមុនអញ្ចឹងអង្គក៏អត់ខ្វះធូបដុតក្នុងកម្មវិធីហ្នឹងក៏អត់ខ្វះទៀនដុតក្នុងកម្មវិធីហ្នឹងក៏អត់ខ្វះកណាត់សក៏អត់ខ្វះភេសជ្ជៈលោកក៏អត់ខ្វះជួយគ្នាសង្កហៈនឹងសង្គ្រោះគ្នាកាន់ទៅជួយគ្នាគ្រប់គ្នាឥឡូវនេះយើងកាន់តលុយមកណាវាទំនើបបំភ្លេចអ្វីដែលជាទំនៀមល្អពីមុនចោលអស់មួយទៀតដូចអាត្មានិយាយមិញចឹងមកគឺមកសង្វេគណាអោបថើបសួរសុកសួរទុកអីមិនឲ្យអ្នកកុំមានសេចក្តីទុកខ្លាំងពេករឿងនឹងវាជារឿងណាធម្មតាជាសាមញ្ញលក្ខណៈធម៌ជាធម៌របស់យើងគ្រប់គ្នាដូចគ្នាទាំងអស់ថ្ងៃនឹងអ្នកថ្ងៃក្រោយខ្ញុំក៏ដូចអ្នកចឹងដែរកុំកើតទុកខ្លាំងពេកមកនិយាយលួងលោមទៅឲ្យម្ចាស់សពនឹងរំលែកនៅសេចក្តីទុកនឹងខ្លះធូរទ្រូងខ្លះហ្នឹងហើយសូត្រធម៌រហូតពីយប់ទល់ភ្លឺភ្លឺទល់យប់បើធ្វើពីយប់សូត្រទាំងពីយប់ណាសូត្រធម៌ដើម្បីកំដរក្នុងបុណ្យសពណាមិនមែនផឹកស្រាកំដរបុណ្យសពទេឃើញទេបើយើងចោលទំនៀមទម្លាប់ខ្មែរយើងល្អល្អអស់ហើយអត់សូវមានសែនមានព្រេនអីទេខ្មែរយើងពីមុនគឺអញ្ជើញតែចាស់ចាស់យាយយាយអញ្ចឹងឲ្យល្អណាស់ ណាលោកយាយលោកតាគាត់អ្នករសាសិល10សិល8នឹងមកក្នុងផ្ទះនឹងពេញផ្ទះចឹងមកជូនភេសជ្ជៈគាត់ណាជូនបាយទឹកនំចំណីគាត់ដើម្បីជាបញ្ញនិធិសម្រាប់ទៅមុខទៀតណាបានបនបានកុសលខ្លួនឯងផងបានបនកុសលដល់អ្នកស្លាប់នោះផងនិមន្តប្រសង់មកធ្វើបំពេញសេចក្តីល្អជាមួយប្រសង់នេះណាជាមួយលោកអ្នកត្រង់សិលនេះឃើញទេនឹងទំនៀមទម្លាប់ខ្មែរយើងមានទំនៀមទម្លាប់ល្អច្រើនណាស់ប៉ុន្តែយើងចង់លះបង់ឧទាហរណ៍ថាពិធីដង្ហែសពអញ្ចឹងគេមានទំនៀមទម្លាប់ក្នុងបុណ្យសពនឹងអាចារ្យក៏ដឹកនាំធ្វើពិធីច្រើនណាស់មានតាំងពីយកមាសយកប្រាក់ដែលគាត់របស់អីដែលគាត់ស្រឡាញ់ជាងគេឧទាហរណ៍ថាអ្នកម្ដាយស្រឡាញ់អីជាងគេស្រឡាញ់របស់ណាជាងគេយករបស់ហ្នឹងយកទៅដាក់នៅជាប់ខ្លួនគាត់បើថាស្រឡាញ់កវលយកកវលហ្នឹងទៅដាក់ដល់ក្នុងមាត់នោះបើស្រឡាញ់ខ្សែកយកខ្សែកហ្នឹងទៅដាក់ដល់ក្នុងមាត់នោះណាហ្នឹងពិធីមួយទៅហើយសួរតើហេតុអីបើមនុស្សស្លាប់ហើយយកខ្សែកយកទៅដាក់នៅមាត់ហ្នឹងទៅអីយកកវលយកទៅដាក់នៅមាត់ហ្នឹងទៅអារបស់ណាដែលគាត់កាន់តែស្រឡាញ់យករបស់ហ្នឹងយកទៅដាក់ឲ្យយើងអ្នកនៅរស់នេះឃើញមិនមែនដាក់ឲ្យអ្នកស្លាប់ទេដាក់ឲ្យយើងអ្នកនៅរស់ហ្នឹងពិចារណាថាអូណោះម៉ាក់គាត់ស្រឡាញ់របស់ហ្នឹងដល់ថ្នាក់គេយកទៅដាក់ក្នុងមាត់ហើយគាត់នៅតែអត់ដឹងឮអត់ដឹងតែគេយកដាក់នៅមាត់ផងយកទៅមិនបានផងអាហ្នឹងគាត់ស្រឡាញ់ជាងគេហើយគេដាក់ដល់មាត់ហើយគាត់នៅតែយកទៅមិនបានចុះអញនេះអញនៅរស់នេះតើអញត្រូវហួងហែងអីបើគង់តែនឹងស្លាប់ទៅរបស់ដែលជាទីស្រឡាញ់ហ្នឹងគេដាក់ដល់មាត់ហើយយកទៅមិនបានឃើញទេទំលៀមទម្លាប់ល្អល្អច្រើនណាស់ដើម្បីឲ្យយើងដាក់នៅរស់នេះពិចារណាដង្ហែទៅពេលដង្ហែនឹងមានបាចប្រាជ្ញលាជមានសណ្ដោងស្បូវភ្លាំងមានប្រែរូបមានអីច្រើនពិធីសណ្ដោងស្បូវភ្លាំងនេះគេចងណាពីក្បាលអ្នកបួសមុខភ្លើងហ្នឹងមកមកឈូសសពហ្នឹងមកម៉ាអីសិនអ្នកបួសមុខភ្លើងហ្នឹងបើបួសរហូតទៅអត់សឹកវិញណាមាននិស័យណានៅអញ្ចឹងរហូតណាចងក្បាលពីអ្នកបួសមុខភ្លើងមកភ្ជាប់មកឈូសសពហ្នឹងយកនៃអីតែចងដើម្បីអីពេលខ្លះយើងចេះតែធ្វើបើយើងអត់យល់ដើម្បីឲ្យយើងអ្នកនៅរស់នេះគិតទៀតគិតតអូអ្នកស្លាប់ក្នុងមឈូសសពនេះណាកំពុងតែទាញឆ្វាក់អ្នកនៅរស់ហ្នឹងមុននឹងក្រោយយូរនឹងចាប់ដូចតែអ្នកនៅក្នុងមឈូសហ្នឹងចឹងបាទណាគង់តែនឹងស្លាប់ដូចគ្នាហោគេបាចសាចលាជរត់រាយប្រងព្រាតលើប្រធរណីតាមផ្លូវហែហ្នឹងហើយយើងខ្លះយើងអត់យល់យើងបាចដល់លុយនោះទៀតតាមពិតទៅគេបាចតលាជទៅសម័យដើមលាយជាមួយនឹងផ្កាស្រស់ណាមានផ្កាទៅគេលាយនឹងផ្កាហើយនឹងលាជឥឡូវយើងដាក់ដល់លុយទៀតបាចប៉ុន្តែដាក់អីដាក់ចុះតាមណាធនធានអ្វីដែលយើងមានប៉ុន្តែអ្វីដែលអត់ប្រយោជន៍នោះមិនចង់ឲ្យធ្វើទេវានាំតែខាតផលប្រយោជន៍ទៅវិញបាចត្រឹមតែលាជត្រឹមតែផ្កានឹងទៅប្របីណាហើយបាចដើម្បីអីបាចសាចរត់រាយប្រងព្រាតលើប្រធរណីហ្នឹងឲ្យយើងគិតទៀតយើងអ្នកនៅរស់ហ្នឹងគេឲ្យយើងគិតរហូតណាមកប៉ុនហ្នឹងគឺមកត្រូវគិតពិចារណាចំណិចពិចារណាតអោបាទលេខនឹងសាចរត់រាយប្រងព្រាតលើពធរនេះគេឲ្យយើងពិចារណាដល់អាការៈទាំង32អធិមៈស្មង្កាយកេសាលោមានអ្នកខាតន្តាតចោម៉ាំងសង្ណារោអធិអធិមិនចឹងបាទណាកេសាសក់លោមានរោមអ្នកខាកញ្ចក់តន្តាថ្មិញតចោស្បែកម៉ាំងសង្សាច់ណារោសរសៃអធិឆ្អឹងឲ្យពិចារណារូបសាច់ស្បែកសរសៃឆ្អឹងសក់របស់យើងជាទីស្រឡាញ់នេះកាលបើស្លាប់ទៅហើយចោលរត់រាយប្រងព្រាតលើពធរនេះដូចលៀកដូចគេបាច់ចឹងថ្ងៃហ្នឹងកើតនៅភ្នំពេញចោលសាច់ចោលឆ្អឹងនៅភ្នំពេញស្លាប់ពីភ្នំពេញទៅកើតនៅកំពង់ចាមទៅចោលសាច់ចោលឆ្អឹងនៅកំពង់ចាមនោះទៀតស្លាប់ពីកំពង់ចាមទៅកើតនៅកពតចោលសាច់ចោលឆ្អឹងនៅកពតទៀតស្លាប់ពីកពតទៅកើតនៅសៀមរាបចោលសាច់ចោលឆ្អឹងនៅសៀមរាបនោះទៀតបងណាស្លាប់ពីសៀមរាបទៅកើតនៅអាមេរិកកាំងចោលសាច់ចោលឆ្អឹងនៅអាមេរិកកាំងទៀតចឹងទីណាក៏មានកន្លែងតម្កល់សពយើងចោលសាច់ស្បែកសរសៃឆ្អឹងនឹងគ្រប់ជាតិរត់រីប្រងព្រាតលើពធរនេះដូចលីកដែលគេបាចនឹងចឹងឃើញទេណាគេធ្វើដើម្បីឲ្យយើងពិចារណាណាហោពិធីប្រែរូបពេលបូជាសពហើយអាចារ្យយោគីនឹងគាត់យកចបបងណាយកមកគោះវាសលើឆ្អឹងហើយនឹងខ្ជុងនឹងលាយឡំចូលគ្នាមកមានក្បាលមានខ្លួនមានដៃមានជើងមកហើយគាត់សួរបងមានភ្នែកមានមាត់មានមុខមកហើយគាត់សួរយើងកូនចៅនៅឈរក្បែរហ្នឹងតើសួរទាំងអ្នកទាំងអស់គ្នាមើលរូបដែលគាត់គូហ្នឹងដូចរូបអ្នកស្លាប់ទេហើយយើងតើអត់ដូចទេព្រោះដូចយ៉ាងម៉េចគ្មានសាច់គ្មានឈាមបងណាអត់ដូចមុខម៉ែទេតើអត់ដូចទេបងគាត់សួរអស់វិរៈ2ដងផង3បងផងតើដូចឲ្យអត់យើងថាអត់ដូចទេគាត់ចាប់ដើមបញ្យលភ្លាមពេលហ្នឹងគាត់បញ្យលថាម៉េចថាកាលបើយើងអសាសៈបសាសៈខណ្ឌ5ខ្យល់ដកដង្ហើមចេញចូលនេះខណ្ឌ5ហ្នឹងវាផុតរលត់ទៅហើយណាខ្យល់ដកដង្ហើមហ្នឹងវាផុតរលត់ទៅហើយខណ្ឌហ្នឹងវារត់ចោលរូបហើយគឺចប់ហើយកុំយំសោកសឹកខ្សួលអួលអាក់ណារូបចាស់នេះវាផុតរលត់ទៅហើយរូបថ្មីបានចាប់កំណើតទៀតហើយកុំទួញសោកស្ដាយសំណោះអាឡោះអាល័យនឹងរូបហ្នឹងទាំងយើងទាំងគេណាកាលបើផុតរលត់ទៅហើយគ្មានអ្នកណាមកជប់យើងឲ្យរស់ដូចរូបដើមវិញបានទេ ទោះបីជាអ្នកនោះមានជំនាញប៉ិនប្រសពខាងគូសវាសយ៉ាងម៉េចក៏អត់អាចដូចរូបដើមបានដែរណាអញ្ចឹងកុំស្ដាយយំស្ដាយរូបចាស់ត្រូវស្ដាយរូបចាស់ដែលយើងបានមកនេះមកដោយសារបន់អញ្ចឹងត្រូវស្ដាយពេលវេលាសម្រាប់ទៅមុខទៀតដូចអាត្មាធ្លាប់បញ្ជាក់ថាជីវិតរបស់យើងដែលកើតមកនេះដូចជាព្រះអាទិត្យអ្នកដែលទៅកើតដូចព្រះអាទិត្យទៅនឹងរះឯយាយតាដូចព្រះអាទិត្យដែលរៀបនឹងលិចទៅវិញហើយវារះរៀបតែលិចទៅវិញណាប៉ុន្តែកុំឲ្យវាលិចហើយអត់បានរះមកម្ដងទៀតត្រូវគិតពិចារណាថាលិចទៅហើយធ្វើម៉េចឲ្យបានរះមកថ្មីម្ដងទៀតកុំឲ្យលិចហើយលិចរហូតយាយអ្នកខាងក្រោយមកជូជូអស់ហើយថ្ងៃនេះទេអត់មានទេសបនសបាយទេថ្ងៃហ្នឹងបនកើតទុកចឹងទេតាមរបៀបកើតទុកឲ្យយើងចេះពិចារណាក្នុងដំណើរជីវិតរបស់យើងនេះកុំឲ្យវារះមកហើយវាលិចទៅវិញកុំឲ្យលិចរហូតមានន័យថាបានមកមនុស្សហើយស្លាប់ពីមនុស្សកុំឲ្យអត់បានមកមនុស្សនឹងទៀតព្រោះយើងគ្រប់គ្នាបើទៅសម្បត្តិអេកន្តៈបរមសុខសុខពលកព្រះនិព្វាននោះវាមិនងាយទេចឹងយើងរក្សាសម្បត្តិមនុស្សពូជមនុស្សនេះឲ្យបានក៏វាប្រសើរដែរពីព្រោះទេវតាក៏ទៅពីមនុស្សណាមនុស្សបានមកមនុស្សទៀតក៏ទៅពីមនុស្សនិព្វានក៏ទៅពីមនុស្សព្រះអត់មានត្រាស់ដឹងនៅឋានសួគ៌ទេណាហើយអាកតុយពីមុខពីក្រោយរត់ត្រេរាល់ថ្ងៃនេះក៏ទៅពីមនុស្សអញ្ចឹងយើងរក្សាពូជមនុស្សនេះឲ្យបានដើម្បីសន្សំសេចក្តីល្អនឹងឲ្យបានច្រើនកុំឲ្យវាបាត់ពូជមនុស្សនឹងទៀតណាអញ្ចឹងយើងគួរគប្បីខំប្រឹងសន្សំគុណតម្លៃនៃសេចក្តីល្អមានពេលវេលាត្រូវគិតពិចារណាថាពេលវេលាជីវិតរបស់យើងខ្លីណាស់ដោយប្រហែលម៉ែម៉ែយាយយាយនៅមុខអាត្មាយើងខ្លីមែនតែនហើយគៀកមែនតែនហើយរៀបតែនឹងលិចហើយរាល់ថ្ងៃនេះបងណាវានៅប៉ំប៉ំហើយណាបាំងដើមដូងខ្លះបាំងដើមថ្នោតខ្លះហើយវានៅភ្លឺដែរបើភ្លឺហ្មងហ្មងវាចិត្តនឹងលិចអញ្ចឹងយើងត្រូវគិតចិត្តនឹងលិចហ្នឹងយើងពិចារណាថាអញគៀកហ្នឹងគៀកនៅត្រង់ណាគៀកនៅត្រង់ភ្នែកឯងពីមុនមើលចៅដឹងតែចៅឥឡូវមើលចៅមកដល់ក្បែរខ្លួនអត់ដឹងតែណាគេណាតិចស្ដាប់លែងលឺភ្នែកមើលលែងឃើញណាកម្លាំងចុះថយអាស្បែកនេះធ្លាប់តែលងធ្លាប់តែស្អាតវាទៅជាជ្រីវជ្រួញអស់សក់នេះវាធ្លាប់តែខ្មៅល្អវាទៅ3 4 10ពណ៌ប្រក់បាំងអាស័យអស់អាផ្លូវជាតិលេខ32នេះអាញឹមមកសឆ្ញាចឥឡូវនេះអាញឹមសល់អង្គុក2អាចកេះនេះវាធ្លាប់តែអង្គុយបានឥឡូវអង្គុយតែកន្លះម៉ោងងើបឡើងគូតទៅមុនណាគេគ្រាផងគេសែងផងឯងអូចុកអូយចុកឲ្យមកជួបគ្នាសួរដល់ចើយាយអើយខែមុនលឺសូយាយឯងកូនគេប្រាប់តែឈឺទៅពេទ្យអីយាយហីឥឡូវមិនខ្មិចអឺខ្ញុំចុកលិចកើតលិចកើតទៅពេទ្យថ្ងៃមុនគេឆ្លោះអេកូលិចកើតគេថាតាកាពះពវៀនខ្ញុំណាអាលួយស្អាតជាប់គ្នាអើយាយអើយយាយយាយឯងកាពះពោះវៀនប៉ុណ្ណឹងទៅត្អូញឲ្យខ្ញុំក្បាលនេះខ្ទោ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 យាយមួយទៀតថាយាយឯងក្បាលកាពះពោះវៀនប៉ុណ្ណឹងគ្រាន់បើស្អីក្បាលជង្គង់ខ្ញុំនេះអង្គុយអត់បានទេងើបឡើងចង់អាលេះណាយាយហើយយាយមួយទៀតថាក្បាលជង្គង់ឈឺក្បាលប៉ុណ្ណឹងគ្រាន់បើស្អីថ្មិញខ្ញុំនេះបៀមអីអត់បានទេឈឺឈឺស៊ីអីមិនកើតសោះឃើញទេម្នាក់គេថាឈឺនោះម្នាក់គេថាឈឺនេះអាឈឺគ្រប់បែបយ៉ាងនឹងហើយដែលគេឲ្យសញ្ញាយើងតគៀគេតថ្លៃក៏វាមិនតាន់ត្រូវថ្លៃតែប៉ុណ្្នឹងឯតាណាអញ្ចឹងយើងត្រូវស្វែងរកសេចក្តីល្អហើយអាត្មាសង្វេគថាមានពេលខ្លះគាត់និយាយចឹងហើយគាត់ថាខ្ញុំមួយឆ្នាំហ្នឹងអត់បានទៅវត្តសោះវាឈឺជាប់រហូតអត់បានទៅស្ដាប់ធម៌អត់បានទៅវត្តអីគេទេខ្ញុំវាឈឺបាទណាអាត្មាសង្វេគលឺពាក្យហ្នឹងមិនបានថាសង្វេគសង្វេគនៅត្រង់ដែលថាគាត់ឈឺកាន់តែខ្លាំងបែរជាគាត់និយាយថាឆ្ងាយវត្តទៅវិញព្រោះកាន់តែឈឺបែរជាគាត់ថាអត់បានទៅវត្តធ្វើសេចក្តីល្អណាអាកាន់តែឈឺហ្នឹងមានន័យថាវាកាន់តែគៀកហើយបែរជាគាត់កាន់និយាយថាកាន់តែឆ្ងាយវត្តទៅវិញឆ្ងាយលោកឆ្ងាយសេចក្តីល្អទៅវិញយើងត្រូវយល់ថាកាន់តែឈឺកាន់តែគៀកសេចក្តីស្លាប់កាន់តែទៅរកសេចក្តីល្អមែនទេយាយអូកាន់តែឈឺកាន់តែទៅសៀទៅរកសេចក្តីល្អកាន់តែឈឺកាន់តែទៅសៀទៅរកវត្តមិនមែនកាន់តែឈឺកាន់តែឆ្ងាយវត្តទេអត់ទេណាហើយបើពេលឈឺកាន់តែឈឺកាន់តែឆ្ងាយវត្តអាកាលនៅកម្លាំងដោយកម្លាំងទៅអាដល់ពេលចុងក្រោយហើយអត់ស្វែងរកសេចក្តីល្អទៀតអត់មានទីពឹងទៅមុខទៀតទេណាញាតិញោមណាហើយខ្មែរយើងមែនបើអ្នកទីផ្សារទីក្រុងចេះផងពីក្មេងរវល់រឿងរណាសិក្សារៀនសូត្រស្វែងរកចំណេះវ័យកដាលសបាយនឹងគូសកលភរិយាស្វាមីបុត្រសបាយក្នុងការប្រកបមុខរបរចំនួនជួញដូរចិញ្ចឹមជីវិតដល់ពេលបច្ឆិមអ្វីឬជារាវ័យវ័យចុងក្រោយនេះសន្សំទ្រព្យមកបានហើយចាស់ហើយនឹងអត់មាននឹកឃើញរឿងបុណ្យកុសលទៀតទៅជាប្រើទស្សនៈមួយថាទ្រព្យអញខំប្រឹងរមកពេញមួយជីវិតហើយអញជីវិតអញវាសល់តិចណាស់ចឹងអញគួរដើរសបាយឲ្យអស់ចិត្តណាបើទៅចេះណាហើយមែនណាលើកលែងតែម៉ែម៉ែយើងជាស្ត្រីទេវប្បធម៌ប្រពៃណីនឹងចងយើងជាប់អត់ដើរទៅណាកើត ប៉ុន្តែសម្រាប់ប្រុសរោះបុរសសម្រាប់តាតាវិញមកមិននិយាយតាណាទេណានេះយើងគិតទៅណាហ្នឹងហើយណាបើតានៅស្រុកស្រែតែ60 70គាត់ហើយយាយនឹងកាក់កង់ក្លេះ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 កាន់ដៃគ្នាទៅវត្តហើយប៉ិនបើអ្នកនៅទីក្រុងនេះអាយុចិត្តហើយក៏នៅក្លឹបបាបៀបនដែរណាសបាយជីវិតអញចុងក្រោយអញត្រូវសបាយទៅជាអត់នឹកឃើញតែចាស់ហើយស្វែងរកសេចក្តីល្អណាទៅជាគិតថាសបាយក្នុងបច្ចុប្បន្ននេះណាហើយអភ័ព្វណាស់អាត្មាធ្លាប់បញ្ជាក់ថាអ្នកស្រុកស្រែពីក្មេងទ្រូក៏ដាក់លបក៏ដាក់សំណាញ់ក៏បងសัตว์ក៏សម្លាប់សិលក៏សុំស្រាក៏ផឹកដល់ឲ្យចាស់ទៅក្មេងបនក៏ធ្វើបាបក៏ធ្វើចាស់ទៅ60 70ដូចខ្មែរនិយាយមិញដឹងអាកាន់ដៃគ្នាចូលវត្តអាចាស់ដឹកដៃគ្នាទៅវត្តលែងរួចកូនគេមុនលោកមកសូត្រធម៌ឲ្យស្រាប់ទៀតមែនទេញោមចាចាស់ចាស់ស្រុកស្រែដើរលែងរួចកូនគេមុនលោកមកសូត្រធម៌ឲ្យស្រាប់ទៀតហៅថាសូត្រកវតាកវតាសូត្រប៉ិនបើអ្នកនៅភ្នំពេញពេលគាត់ចាស់ដើរលែងរួចបើអាពីក្មេងរវល់រឿងរស៊ីវ័យកដារវល់រឿងប្រពន្ធកូនរវល់រឿងរស៊ីដល់ឲ្យចាស់បន្តិចទៅដូចថ្មនិយាយមិញចឹងជីវិតអញចង់ក្រោយឲ្យអញត្រូវសប្បាយឲ្យអស់ចិត្តដល់ដើរលែងរួចមិនមែនកូនគេមុនលោកមកសូត្រធម៌ឲ្យស្ដាប់ទេគេគ្មានពេលទេគេរវល់ដូចឪចឹងដែរណាកាលឪនៅកម្លាំងរវល់ចឹងដល់កូននៅកម្លាំងកូនរវល់ចឹងណាចឹងអត់មានពេលមកមុនលោកសូត្រធម៌ឲ្យស្ដាប់ទៀតអត់សំណាងសោះបើបានតែមុនអញ្ជើញយាយយាយ3 4នាក់ពីវត្តពុទ្ធវត្តសំកសលអីមកអង្គុយប្រឈរជង្គង់ចាំមើលដល់ថ្ងៃណាដល់ថ្ងៃប្រាប់ខ្ញុំផងយាយតាឃើញទេអត់សំណាងហើយសង្វេគជីវិតរបស់យើងដែលបានមកមនុស្សនេះណាត្រូវស្ដាយភាពដែលយើងបានជាមនុស្សនេះបានដោយសារបុណ្យកុសលញោមហើយអ្នកខ្លះមើលអត់ឃើញបុណ្យនឹងបាបណាមិនបានថាអត់ឃើញលោកទេថាញោមបានរូបល្អបានមុខមាត់សមរម្យពេញលក្ខណៈមានកូនល្អមានផ្ទះធំទំនងខ្ពស់រស៊ីចាក់ចេះតែដោះឡើងនឹងដោយសារតែបុណ្យកុសលជ្រុំជ្រែងអ្នកខ្លះទៅទេលោកគ្រូមិនដោយសារបុណ្យទេដោយសារកូនកណាប្រឹងដោយសារខ្ញុំកណាប្រឹងបានវាមានដោយសារធូបប្រឹងហើយព្រោះបច្ចុប្បន្នហ្នឹងបើយើងអត់ប្រឹងអត់មានទេប៉ុន្តែកុំភ្លេចថាអ្នកដតីទៀតគេប្រឹងដូចយើងចឹងដែររហូតតែពេលដេកមិនបានក៏អាម៉េចបានមិនមានគេកូនគេមនុស្សដូចយើងដែរណាប៉ុន្តែមិនបានអ្នកទាំងអស់ហ្នឹងទៅកើតក្នុងតកូលខុសៗពីគ្នាអ្នកខ្លះកើតក្នុងតកូលអ្នករើសសម្រាមណាអ្នកខ្លះកើតក្នុងតកូលអ្នកស្រែជនបទឯកូនយើងកើតមកវាដេកសាឡុងដេកពូកខ្ញុំបំរើស្វែងស្ដាំហើយបាត់ហ្នឹងហើយហើយយើងប៉ុណ្ណឹងបុណ្យកុសលយើងប៉ុណ្ណឹងបានមកប៉ុណ្ណឹងអ្នកខ្លះទៀតកើតមកកូននាយករដ្ឋមន្ត្រីកូនឧបនាយករដ្ឋមន្ត្រីកូនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការសមាជិកសមាជិកាក្រោមឱវាទក្រសួងអង្គការស្ថាប័នរដ្ឋឯកជនកូនអុកញ៉ាកូននាយករដ្ឋមន្ត្រីកូនអុកញ៉ាកូនឯកឧត្តមកហបតីអ្នកមានមុខមាត់អ្នកខ្លះកើតមកជាកូននាយករដ្ឋមន្ត្រីអ្នកខ្លះកើតមកជាកូនឧបនាយករដ្ឋមន្ត្រីអ្នកខ្លះកើតមកជាកូនទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីអ្នកខ្លះកើតមកជាកូនអុកញ៉ាអ្នកខ្លះកើតមកជាកូនឯកឧត្តមអ្នកខ្លះកើតមកជាកូនអ្នករើសសម្រាមអ្នកខ្លះកើតមកជាកូនអ្នកសុំទានគេអ្នកខ្លះកើតមកដែលជាកូនកសិករក្រខ្សត់អត់លំបាកបាទហើយអាកើតក្នុងតកូលខុសៗគ្នាហើយរូបអត់ដូចគ្នាទៀតអ្នកខ្លះខ្មៅអ្នកខ្លះសអ្នកខ្លះល្អអ្នកខ្លះអាក្រក់អ្នកខ្លះពេញលក្ខណៈខ្វាក់ខ្វាន់ជារាពិការអ្នកខ្លះមិនពេញលក្ខណៈខ្វាក់ខ្វាន់ជារាពិការណាអ្នកខ្លះពេញលក្ខណៈរូបសម្បត្តិមកស្អាតសភ្លឹងក៏ពេញលក្ខណៈមិនបានមានអ្នកខ្មៅមានអ្នកសមានអ្នកពេញលក្ខណៈមានអ្នកមិនពេញលក្ខណៈមានអ្នកកើតមកក្រអ្នកកើតមកមានអ្នកកើតមកល្ងងអ្នកកើតមកចេះមិនមិនឲ្យវាចេះចេះដូចគ្នាមិនមិនឲ្យល្អល្អដូចគ្នាមិនមិនឲ្យកើតក្នុងកូនអ្នកមានដូចគ្នាទៅមិនចាំបាច់ទៅកើតក្នុងតកូលក្រខ្សត់ខ្លះមានខ្លះកន្លែងខុសៗគ្នាអញ្ចឹងថាមកពីហេតុយើងសន្សំមកហ្នឹងវាអត់ដូចគ្នាសន្សំបានប៉ុណ្ណាគេដាក់យើងទៅកន្លែងប៉ុណ្ណឹងមិនប្របាក់យល់បច្ចុប្បន្នយើងរៀនមានចំណេះត្រឹមប៉ុណ្ណាការងារយើងបានត្រឹមកម្រិតប៉ុណ្ណចំណេះដឹងរបស់យើងហ្នឹងយើងប្រើចំណេះយើងបានប៉ុណ្ណាលុយបានមកប៉ុណ្ណឹងអត់អាចលើសពីចំណេះរបស់យើងអត់អាចលើសពីសមត្ថភាពយើងណាយើងកើតមកខុសៗគ្នាដោយសារពូជដែលយើងសន្សំមកបានប៉ុណ្ណឹងបានយើងត្រូវមកប្រើប៉ុណ្ណឹងដែរបងណាចឹងបនបាបកុំបាច់ទៅមើលឋាននរកឋានប្រែតឯណាមើលអត់ឃើញមើលតែមនុស្សហ្នឹងយងបងណាមើលតែមនុស្សរាល់ថ្ងៃយើងយកកតិមកពិចារណាតែបន្តិចយើងឃើញបនបាបតាន់ភ្នែកនៅនឹងមុខយើងអត់ចាំបាច់ទៅមើលឯណាឆ្ងាយទេប៉ិនយើងអត់ដែរយកពេលវេលាមកគិតពិចារណាត្រង់ចំណុចអស់នេះម្ល៉េះហើយបានជាសត្វលោកទាំងអស់ណាមិនសូវជឿបនមិនសូវជឿបាបហើយពុទ្ធសាសនាខុសពីសាសនាដទៃមានហេតុផលច្បាស់លាស់ណាស់ញោមបើសិនជាមិនមានហេតុផលច្បាស់លាស់អាត្មាអត់សុខចិត្តទ្រាំនៅប្របាក់វេទនាចឹងទេសក់យកប្រពន្ធកូនមកវាសប្បាយចិត្តជាងណាយាយណាមកពីអាត្មាកាន់តែរៀនទៅកាន់តែយល់ថាឱវាទរបស់ពុទ្ធនេះមានតម្លៃណាស់មួយម៉ាត់មួយម៉ាត់មានតម្លៃណាស់ហើយជឿលើបុណ្យលើបាបពិតប្រកបបានសុខចិត្តទ្រាំប្របាក់វេទនាបច្ចុប្បន្ននេះរបៀបរស់នៅរបស់សង្ឃប្របាក់វេទនាណាស់មិនស្រួលទេបើនិយាយពីការសបាយក្អាកក្អាយរីករាយភ្លើតភ្លើនគឺបាត់ចោលទាំងអស់សបាយផ្លូវអីក៏អត់បានដែរឲ្យតែសបាយជាប់ជាពាក់ធ្វើឲ្យកិលេសនឹងវាជ្រុលជ្រើមឡើងគឺបាត់ ត់ទាំងអស់ណាធម៌វិន័យបាត់ទាំងអស់គ្រាន់តែសិក្ខាបទ227យើងគិតមក227និងសិក្ខាបទធំធំនៅបែងតូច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 ទៅទៀតណាហ្នឹងហើយហ្នឹងភិក្ខុយើងគិតតែយើងធ្វើការក្នុងក្រសួងអង្គការស្ថាប័នមួយវិន័យគេដាក់ឲ្យយើងត្រឹមតែ3ណាឬក៏ត្រឹមតែ4យ៉ាងច្រើនអស់ណា5 5ខអីហ្នឹងក៏ណាច្រើនអស់ហើយក្នុងក្រសួងស្ថាប័នមួយមួយត្រឹមតែ3 4 5ប៉ុណ្ណឹងយើងត្អូញតែអញពិបាកធ្វើតាមណាស់ហ្នឹងហើយពិបាកណាស់ចោះតម្រាំលោក227ចងខ្លួនយើងគិតមើលមិនមែនធម្មតាទេ227គ្រាន់តែបញ្ញត្តិហាមមិនឲ្យធ្វើនេះធ្វើនោះ227ខ227សិក្ខាបទហើយអាហ្នឹងធំនៅបែងតូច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 ទៅទៀតហ្នឹងគ្រាន់តែសើចលឺហ្នឹងអត់បានផងនឹងលោកសង្ឃអត់មានទៅរឿងអីសបាយចិត្តមកសើចហាក់ហាក់ហួសក្រិតក្រំទៅក៏អត់បានគ្រាន់តែលើកដៃលើកជើងខុសក្រិតក្រំក៏វាអត់បានដូចសពុតក្នុងផ្នត់ចឹងតែហេតុអីបានទ្រាំពិបាកវេទនាអញ្ចឹងអូណាមនុស្សមិនមែនដុំថ្មទេត្រូវការមានសបាយក្អាកកាយរីករាយមានជប់ជុំមានប្រពន្ធមានកូនណាជាលក្ខណៈធម្មជាតិមិនបានមកធ្វើបាបខ្លួនអញ្ចឹងថាបច្ចុប្បន្ននេះសុកចិត្តលំបាកចឹងចុះណាសុកចិត្តលំបាកព្រោះមិនចង់ជួបសេចក្តីសុខដូចដែលយើងជួបរាល់ថ្ងៃនេះទេណាយើងជួបរាល់ថ្ងៃនេះញោមថាសុខប៉ុន្មានថាដូចមិនសុខទេទោះអ្នកខ្លះមានទ្រព្យក៏មិនមែនសុខទាំងអស់ដែរខ្លួនឯងចាយវាមិនគ្រប់យកទៅឲ្យគេខ្ចីទុកនឹងលុយគេខ្ចីនឹងទៀតអាងកាលគេមកខ្ចីឯងគេមកវដល់ឯងទៅទាគេវិញឯងវគេវិញអាហ្នឹងទុកហ៎ទុកព្រោះទ្រព្យជួនកាលទៅបានទ្រព្យហ្នឹងមិនហ៊ានចាយមិនហ៊ានធ្វើបន់មិនហ៊ានចិញ្ចឹមខ្លួនចោលឆក់ចោលប្លន់ហ្នឹងទុកព្រោះទ្រព្យហ្នឹងជួនកាលមានកូនថាបានសុខកូនហ្នឹងវាល្អអាកាន់តែល្អកាន់តែទុកអាកូនកាន់តែល្អខ្លាំងស្រឡាញ់កាន់តែខ្លាំងទុកកាន់តែខ្លាំងទុកត្រង់ណាដូចគុណបើកូនវាល្អម្លឹងហើយអាកូនល្អហ្នឹងហើយដែលទុកកាន់តែខ្លាំងជួនកាលអាកូនល្អហ្នឹងឲ្យវាស្ដាប់តាមដំបូងមានវាល្អណាស់គ្រប់10ណាស់ស្រាប់តែសុកសុកវាឈឺបើមិនឈឺទេវាស្លាប់ទៅសัตว์ទៅទុកទាំងអស់ទឹកភ្នែកទឹកសបោឃើញទេណាសុកទុកសុកទុកសុកទុកចឹងហើយបានជាមិនចង់ជួបសេចក្តីសុខអញ្ចឹងទេស្វែងរកសេចក្តីសុខតែមួយគឺអេកន្តបរមសុខណាប៉ុន្តែប្រឹងឥឡូវនេះវាមិនមែនបានត្រាស់ឥឡូវនឹងទេមកដឹងច្បាស់ព្រោះព្រះលោកមិនមែនសំមួយឆ្នាំឯណាបានត្រាស់អត់ទេរាប់ម៉ឺនអសង្ខ័យកម្រៃរាប់សែនជាតិអញ្ចឹងអាត្មាសន្សំមួយឆ្នាំមួយជីវិតមួយជីវិតមួយជីវិតទៅរហូតទៅទិសដៅសេចក្តីប្រាថ្នាតែមួយសូមឲ្យមានបញ្ញាសមាទិដ្ឋិយល់ឃើញត្រូវកើតជាតិណាណាមានបញ្ញាសមាទិដ្ឋិដើរត្រូវតាមកន្លងអរិយមគ្គទាំង8កើតតនពពុទ្ធតនពធតនប្រសង្ឃកើតក្នុងប្រទេសដែលមានពុទ្ធសាសនាណាហ្នឹងគឺសេចក្តីប្រាថ្នារបស់យើងដើម្បីឲ្យរួចផុតចាកទុក្ខតែបើប្រាថ្នាដូចញាតិញោមរាល់ថ្ងៃសុំកើតទៀតហ្នឹងគឺអត់រួចផុតសេចក្តីទុក្ខទេសុំបានប្តីល្អសុំបានរូបល្អហ្នឹងអត់រួចទុក្ខទេអញ្ចឹងមិនបញ្ជាក់វែងឆ្ងាយទេណាយើងមានទ្រព្យបានកើតជាមនុស្សហើយជួបជុំហើយយើងគួរធ្វើម៉េចយើងលះបង់ពេលវេលាខ្លះសម្រាប់យើងសន្សំសេចក្តីល្អហើយបង្វែរមករឿងយើងនឹងវិញកាត់សេចក្តីទុក្ខខ្លះណាប៉ុន្តែមើលកូនយើងឥឡូវមិនសូវជាទុកអីប្រមាណទេញោមបើពីមុនមកផងម្ដាយស្លាប់ឪពុកស្លាប់ទៅកើតទុកណាហើយអ្នកមកចូលរួមបុណ្យសពហ្នឹងពីមុនមិនសូវហ៊ានចូលទៅទៀតបើវ័យក្មេងៗប្រហែលញោមកាមេរ៉ាអីអត់ហ៊ានមកបុណ្យសពទេបងណាខ្លាចសេចក្តីស្លាប់នឹងវាតអ្នកខ្លះរហូតដល់បបបុណ្យខ្មោចអត់ហ៊ានហូបទៀតខ្លាចដល់ប៉ុណ្្នឹងទៀតណាបើមនុស្សឥឡូវអត់ខ្លាចទេសឹងដល់ជន់ខ្មោចនោះញោមពីមុនណាគ្រាន់តែមានមនុស្សស្លាប់នៅក្នុងភូមិអីម៉ោង5មិនតនេះហូបបាយហើយបិទទ្វារបង្អួចទ្វារផ្ទះអស់ណាអាត្មាដឹងក្តីពីឆ្នាំ9ជាង7 90អា8ជាង7 90ឆ្នាំ8ជាងនឹងដឹងក្តីនឹងនៅមានទំនៀមទម្លាប់នឹងដែរហើយអាចារ្យយោគីអីតិចថាអាចារ្យខ្មោចអីគេធ្វើការកូនអីបានយកអាចារ្យខ្មោចទៅការកូនគេអត់ទេគាត់តែដោយចិត្តផ្ទះការគេគេមិនឲ្យមកចិត្តផងណាខ្លាចអាចារ្យខ្មោចអាចារ្យការផ្សេងអាចារ្យខ្មោចផ្សេងចែកដាច់ពីគ្រីអត់មានមកលោកឡំទេនាំចង្រៃអាហ្នឹងមកពីយើងវាយល់ខុសអត់មានចង្រៃនៅនឹងអាចារ្យហ្នឹងទេចង់អាចារ្យខ្មោចមកកាន់អាចារ្យពលាក៏អត់ទាស់អាចារ្យពលាទៅកាន់អាចារ្យខ្មោចក៏អត់ទាស់ឲ្យតែចេះពិតប្រកបអាត្មាបញ្ជាក់ថាអញ្ចឹងអត់ទាស់ទេអត់មានចង្រៃសុកចម្រើនអីនឹងនៅលើអាចារ្យអត់ទេអញ្ចឹងបានអាត្មាធ្លាប់បញ្ជាក់ថាអាចារ្យលើលោកនេះអាចារ្យខ្មោចក៏ដោយអាចារ្យការក៏ដោយអាចារ្យស្អីក៏ដោយគឺអាចារ្យទាំងអស់នៅលើលោកនេះដូចញោមប្រុសអាចារ្យអញ្ចឹងអត់គួរឲ្យខ្លាចទេអាចារ្យដែលគួរឲ្យខ្លាចអាចារ្យក្នុងខ្លួនយើងនេះបងអាចារ្យ3ដែលគួរឲ្យខ្លាចអាចារ្យផ្សេងទៀតបងអត់គួរឲ្យខ្លាចទេអាចារ្យអីខ្លះដែលគួរឲ្យខ្លាចអាចារ្យទឹកអាចារ្យតន់អាចារ្យមានចាំឈ្មោះអាចារ្យ3ហ្នឹងណាប្រាប់ថាដោយគុណភក្តីមកបង្រៀនថាអាចារ្យដែលគួរឲ្យខ្លាចមានអាចារ្យ3ហ្នឹងអាចារ្យយោគីក៏មិនត្រូវខ្លាចអាចារ្យភ្លុកក៏មិនត្រូវខ្លាចដែលអ្វីដែលខ្លាចហ្នឹងគឺខ្លាចអាចារ្យ3ហ្នឹងអាចារ្យទឹកអាចារ្យមានអាចារ្យតន់បើមានឈ្មោះអាចារ្យទឹកទៅចិត្តនេះដែរខឹងលោកងាប់ក៏ទីហោទេអាចារ្យទឹកហ្នឹងគឺអាចារ្យទិដ្ឋិ អាទិដ្ឋិរឹងត្អឹងប្រកាន់មមអត់ជឿបន់ជឿបាបដឹងគុណដឹងទោសដឹងល្អដឹងអាក្រក់ដឹងសដឹងខ្មៅដឹងខុសដឹងត្រូវអាចារ្យទិដ្ឋិនេះដែលគួរឲ្យខ្លាចណាហើយសួរថាអាចារ្យហ្នឹងនៅលើអ្នកណានៅខ្លួនយើងបើមនុស្សមានទិដ្ឋិយល់ឃើញខុសយល់តែម៉ែគ្មានគុណឪគ្មានគុណវាហ៊ានលើកដៃកាប់សម្លាប់ម៉ែឪខ្លួនឯងឃើញទេគួរឲ្យខ្លាចទេណាកូនមិនមែនកូនអញនេះធំកំមុំឡើងចិញ្ចឹមគ្រាន់តែបានតែចិញ្ចឹមហើយចាប់រំលោភកូនឯងទៅក៏មានមកពីទិដ្ឋិវាយល់ឃើញខុសអាហ្នឹងដែលគួរឲ្យខ្លាចតែបើអាចារ្យរាល់ថ្ងៃនេះមានអាចារ្យណាដែលមកផ្ដល់ទុកឲ្យយើងអត់ទេគាត់គ្រាន់តែមកដឹកនាំកម្មវិធីទេអ្នកដែលផ្ដល់ទុកគឺមនុស្សហើយមនុស្សគ្នាយើងនេះណាយើងរស់នៅអត់មានធម៌អប់រំចិត្តយើងផ្ដល់សេចក្តីទុកឲ្យគ្នាអាចារ្យទិដ្ឋិទី1នេះដែលគួរឲ្យខ្លាចយល់ឃើញខុសហើយរាល់ថ្ងៃនេះមានអ្នកពយល់ឲ្យមនុស្សនឹងវាវឹកវរយល់ឃើញខុសពពុទ្ធមិនដល់អញម៉ែឪមិនដល់អញម៉ែគ្មានគុណឪគ្មានគុណទៅទៀតអាត្មាចេះតែព្រួយបារម្ភណាហើយយើងគួរគិតពិចារណាណាហើយមនុស្សតកាមានទិដ្ឋិយល់ឃើញបែកឆ្វេងហើយអត់មានអ្នកណាទាញបុគ្គលនឹងបានទេណាតែយល់ឃើញខុសហើយធ្វើខុសណានឹងចឹងយល់ឃើញត្រូវធ្វើត្រូវយល់ឃើញខុសធ្វើខុសហោអាចារ្យមានអាចារ្យមានហ្នឹងអាចារ្យអីគឺអាចារ្យមាននេះរឹងត្អឹងណាសេយោអមះស្មឹងណាសតិសោអមះស្មឹងហើយណោអមះស្មឹងគេវាមិនដល់អញអញវាក្រាន់បើជាងគេគេវាថោកទាបជាងអញអញវាខ្ពង់ពោះជាងគេអញវាចេះដឹងជាងគេអញវាក្រាន់បើជាងគេអាប្រកាន់តែគេវាមិនដល់អញអញវាអស់ចាអាហ្នឹងក៏គួរឲ្យខ្លាចដែរតោះនេះញោមបុគ្គលខ្លះអញ្ចឹងកាលណាមានអ្នកហើយនាំឲ្យបុគ្គលនឹងប្រព្រឹត្តអាក្រក់គ្រប់អិរិយាបថទាំងកាយវាចាចិត្តហើយគ្មានអីខ្លាំងជាងមានអ្នកនឹងទៀតទេគ្មានអីខ្លាំងជាងទោសៈចិត្តនឹងទៀតទេអាត្មាធ្លាប់ទៅទេសនានៅសៀមរាបកងចាំក្នុងឡានហ្នឹងមានក្មេងអ្នកសុំទានម្នាក់ពីរអ្នកឪពុករបស់វាហ្នឹងឪនេះឃើញមកបើកកញ្ចក់ទៅខ្យល់វាចូលណាគាត់ក៏លេខទៅឃើញលោកគាត់ដេញកូនទៅណាអ្នកអាពៅអីទៅសុំលោកទៅសុំលោកដឹងតែបានមកសុំលោកបងណាហ្នឹងណាឃើញលោកដេញឲ្យទៅសុំលោកឲ្យទៅសុំលោកដឹងតែបានណាហើយអាកូននោះវាឃើញលោកវាខ្លាចវាខុសពីមនុស្សធម្មតាព្រោះលោកនេះជាមនុស្សដូចចម្លែកហ្នឹងញោមបងមកគិតថារាល់ថ្ងៃចេះមើលទៅណាបើក្មេងៗមកវាមើលមកលោកដូចសត្វចម្លែកបើមានញាតញោមមុនលោកទៅឆាន់តាមហាងអីយិតពីម្នាក់ម្នាក់មើលផងថតផងដូចសត្វចម្លែកមកពីណាញោមមកចេះតែគិតណាចឹងបានមិនសូវហ៊ានចេញពីកត់ទេអាត្មាគេមុនទៅឆាន់ហាងអីអត់ទេបើញោមជ្រះថ្លាយកមកស្រាក់មកប្រគេននឹងកត់មិនសូវចេញទេហ្នឹងហើយហ្នឹងហើយដល់ចឹងក្មេងវាខ្លាចណាដល់វាខ្លាចវាអត់ហ៊ានទៅតែអត់ទេឲ្យខ្ញុំអត់ទៅទេអូណានឹងអាត្មាឮសំឡេងក៏មិនទាន់ងាកមើលអីដែរសំឡេងដបងវានៅព្រោះចេះរវល់រឿងទេសួរម្ចាស់ប៉ុនគេទៅណាផ្លូវមកឯណាទៅណាទៅជាមកខាងស្ដាប់ទូរស័ព្ទជាមកខាងឮសូរសំឡេងហ្នឹងហើយទៅសុំលោកមកតែអត់ទេខ្ញុំហ៊ានទេឪដេញម្ដងពីរដងបីដងមិនទៅឯងឯងអញទ្រាំដេញបានអញតក់ដាច់កឥឡូវទៅសុំតិចអត់បាយស៊ីអូណាហើយដល់អាត្មាឮសូរសំឡេងកាន់តែខ្លាំងងាកកលេចភ្នែកទៅមើលអាឪដែលថាហ្មងទាត់កូនដាច់កហ្នឹងដៃក៏អត់ជើងក៏អត់ណាអាដៃហ្នឹងបកាទាំងពីរជើងពិការទាំងពីរសល់តែតួខ្លួនឯក្បាលណាហើយទៅទាត់កូនអាម៉េចបើដៃវាអត់ជើងវាអត់ផងហ្នឹងណានេះអាទោសៈចិត្តអាមាននេះរឹងត្អឹងខ្លាំងអស្ចារ្យគ្មានអាណាដល់អញហ្នឹងវាខ្លាំងណាស់អាហ្នឹងដែលគួរឲ្យខ្លាចអាចារ្យមានអ្នកហ្នឹងគួរឲ្យខ្លាចរឹងត្អឹងប្រកាន់មមទោសៈចិត្តកើតក្នុងខ្លួនហ្នឹងវាខ្លាំងណាស់ណាចុះបើមានដៃមានជើងមែនមិនទាត់កូននឹងងាប់ឃើញទេអាហ្នឹងហើយដែលយើងគួរឲ្យខ្លាចកាលណាគ្មានធម៌ហាត់ពុតលុតដំអប់រំចិត្តហើយអត់មានសេចក្តីសុខទេហើយសង្គមហ្នឹងគឺវឹកវរណាដោយសារបុគ្គលដែលគ្មានធម៌អប់រំចិត្តហ្នឹងហោអាចារ្យតន់អាចារ្យតន់ហ្នឹងស្អីអាចារ្យតន់ហ្នឹងគឺអាចារ្យតណ្ហាតណ្ហាសេចក្តីប្រាថ្នាអត់ចេះគ្រប់អត់ចេះឆ្អែតអត់ចេះឆ្អន់ហើយមែនសត្វលោកយើងញោមអត់គ្រប់ទេណាកាលតឹមពីបែកអពតមកយើងនិយាយគ្នាថាម៉េចយាយបើធ្លាប់និយាយគ្នាពីអ្នកតាក្នុងខ្ទមកំសត់របស់យើងកាលនោះមានតែខ្ទមទេតន់មានណាមានវិឡានៅទេតឹមបែកអពតហើយមែនទេណានៅខ្ទមពីអ្នកតាហ្នឹងយើងនិយាយគ្នាថាម៉េចកាលនោះហីយើងនិយាយគ្នាញោមនិយាយតែគ្នាញោមនេះអាត្មាផ្សេងណានិយាយគ្នាថាម៉េចថាឲ្យវាហើយយើងអត់ក៏អត់ចោះរតង្កស្រកឆ្នាំងឲ្យតែគ្រប់ទៅបានហើយឲ្យវាកុំតែចង់បានផ្ទះធំតនំខ្ពស់អីកាលនោះយើងអត់តន់ចង់មានមែនគ្រប់គ្នាសូមឲ្យតែបានកស្រកឆ្នាំងគ្រប់ឲ្យតែឯងស្រឡាញ់ខ្ញុំខ្ញុំស្រឡាញ់ឯងឲ្យតែស្មោះត្រង់គ្នាកុំរដែងឯងទៅនេះនោះណាឲ្យតែស្មោះខ្ញុំទៅបានហើយណាហ្នឹងហើយយើងថាអញ្ចឹងកាមត ន់មានថាអញ្ចឹងដល់ទៅពេលបានអង្គស្រកឆ្នាំងគ្រប់ហើយស្រុកវាស្រៀងស្រានត្រានបន្តិចទៅឃើញគេធ្វើព្រោះអាផ្ទះស្លឹកថ្មីទៅផ្ទះឯងនឹងលិចលើលិចក្រោមឲ្យវាយើងអង្គក្រកឆ្នាំងគ្រប់ហើយណាបើផ្ទះយើងលិចលើលិចក្រោមដូចមិនសុកចឹងយើងព្រោះអាស្លឹកថ្មីបែបគ្រាន់ជាអាស្លឹកចាស់បានអាផ្ទះស្លឹកថ្មីហើយស្រាប់គេចេញផ្ទះប៉ាំងអាស័យមួយមួយប្រទេសវាកាន់តែទៅមុខហីឲ្យវានៅអាផ្ទះស្លឹកដូចមិនសូវស្រួលបើបានអាផ្ទះប៉ាំងអាស័យដូចស្រួលជាអាផ្ទះស្លឹកបានអាផ្ទះប៉ាំងអាស័យហើយគេចេញអាផ្ទះក្បឿងទេឲ្យវានៅអាផ្ទះប៉ាំងអាស័យនឹងដូចខែក្តៅក្តៅខែតិចតិចបើបានអាក្បឿងដូចគ្រាន់ជាអាប៉ាំងអាស័យផុតពីផ្ទះក្បឿងគេចេញវេលាយីឲ្យវានៅអាផ្ទះឈើដូចក្រៀកោក្រៀកាត់បើបានវេលាដូចស្រួលជាអាឈើហើយបានវេលាឲ្យគ្រប់នៅញោមអត់គ្រប់ទេណាហ្នឹងណានៅតែសេចក្តីប្រាថ្នានឹងគ្មានទីបញ្ចប់កាន់តែប្រាថ្នាទុកកាន់តែមានណាបើយើងអស់សេចក្តីប្រាថ្នាទុកក៏អស់ណាតណ្ហខយោសពតុខੰជានិតិព្រះលោកសំដែងអញ្ចឹងអស់តណ្ហាអស់សេចក្តីទុកមានតណ្ហានៅតែមានទុកនៅតែមានហើយញោមខ្លះក៏ថាទេដូចគុណលោកគ្រូគ្រាន់តែប្រាថ្នាសោះមិនកើតទុកគ្រាន់តែប្រាថ្នានឹងហើយដែលជាហេតុនាំឲ្យកើតទុកឧទាហរណ៍តែប្រាថ្នាចង់បានកវលបើអត់បានកវលនឹងកើតទុកតម្រាំតែបានកវលនឹងមកត្រូវដេកគិតអញធ្វើអីដើម្បីឲ្យបានកវលនឹងមកណាទុច្ចរិតខ្លះសុចរិតខ្លះដើម្បីបានកវលមកបានខ្សែកខ្សែដៃមកប្រាថ្នាចង់បានផ្ទះដើម្បីបានផ្ទះនឹងមកត្រូវធ្វើអីខ្លះគិតធូននេះធូននោះអាកត់ខ្វល់អំពុលទុកឈឺក្បាលនឹងធ្វើគ្រឿងអីក៏ធ្វើដែរដើម្បីបានផ្ទះនឹងមកដើម្បីបានម៉ូតូល្អដើម្បីបានឡានល្អនឹងមកណាអានឹងហើយសសិតជាចំណងជាហេតុនាំឲ្យយើងកើតនៅសេចក្តីទុកចឹងបានព្រះលោកឲ្យយើងរៀនរស់ដើម្បីឲ្យបានសេចក្តីសុខគឺចេះល្មមតាមមានតាមបានបានប៉ុណ្ណាប្រើប៉ុណ្ណឹងចិញ្ចឹមជីវិតដោយសមាអាជីវោសមាកម្មន្តោចិញ្ចឹមជីវិតត្រូវការងារត្រូវអត់ទៅលួចទៅឆក់ទៅប្លន់កັບកេងប្រវាញ់លបលួចឆក់អ្នកណាទេណាតាមមានតាមបានហើយរាល់ថ្ងៃមនុស្សដែលកាប់ចាក់គ្នាក្នុងសង្គមវឹកវរហ្នឹងដោយសារអីដោយសារប្រាថ្នាអត់ចេះចប់ត្រូវការអត់ចេះចប់បានដីមួយកន្លែងហើយចង់បានមួយកន្លែងទៀតបានវិឡាមួយហើយចង់បានមួយទៀតហើយមែនរាល់ថ្ងៃអ្នកខ្លះអ្នកមានខ្លះស្រុកខ្មែរយើងនិយាយអ្នកមានផ្សេងទេណាញោមណានិយាយណានៃនោះទេទីហោបងណាហ្នឹងហើយអ្នកខ្លះលុយរាប់រយលានដុល្លារដល់ថ្នាក់ធនាគារស្រុកខ្មែរកលែងហ៊ានទទួលយកទៅដាក់នៅធនាគារស្វីសបើដីវិញជិះឡានជាមួយគាត់អីគាត់ដើរតែចង្អុលលោកគ្រូនេះដីកណាទៅមុខតិចទៀតនេះដីកណានេះដីកណាតម្រាំមកតាំងពីសៀមរាបមកដល់ភ្នំពេញនឹងដីចង់100កន្លែងសាបោះកណាបងណាហ្នឹងហើយហើយនឹងមកផ្លូវផងដីបោះកណាប៉ុណ្ណឹងចាប់ផ្លូវស្រុកខ្មែរមានប្រមាណផ្លូវមិនដឹងនៅណាទៀតចង់ភ្លេចដីហើយវិឡា3 4 10 20កន្លែងលុយរាប់រយលានប្រពន្ធ30 40ម្នាក់ឯងប៉ុណ្ណឹងហើយនេះនៅតែត្រូវការចង់បានទៀតមកថាលេងទេវាមិនដឹងចង់មែនអត់ទេណាប៉ុនមនុស្សតើកាលណាមានកើតគំនិតចឹងបានអាត្មាធ្លាប់និយាយពីមុនបែកពីរឿងបនសពចូលរឿងហ្នឹងម៉ាត់ចុះចូលហើយមិញអស់ញាតញោមមកដឹងរឿងច្រើនដោយសារគាត់ច្រើនអតីមកអាត្មាតែមានរឿងទឹកភ្នែកអីប្រេមកលោកគ្រូហើយជួយធ្វើម៉េចរកវិធីសាស្ត្រឲ្យកណាបាត់សេចក្តីទុកផងដោះស្រាយក្នុងជីវិតកណាផងចឹងបញ្យលធរគាត់ខ្លះទៅបានដឹងរឿងច្រើនថាក្នុងសង្គមយើងរាល់ថ្ងៃនេះបងច្បោកច្បល់ណាស់ញោមពេលខ្លះប្តីប្រពន្ធស្រឡាញ់គ្នាកាន់ដៃគ្នាកូនឡើងចៅពេញកទេលហើយនៅតែមានអញ្ចឹងទៀតឃើញទេ70ហើយចិត្តជាងហើយនៅតែអញ្ចឹងទៀតចោះតម្រាំអ្នកក្មេងជាងអ្នកចិត្តជាងនឹងទៅវិញណាយ៉ាងម៉េចទៅអញ្ចឹងបានអាត្មាថាញោមកុំទៅកើតទុកខ្លាំងពេកណាញោមត្រូវគិតថាសង្គមយើងវាត្រូវដើរដល់ហ្នឹងយើងក៏ចឹងគេក៏ចឹងដូចយើងញោមត្រូវគិតចឹងអត់សូវកើតទុកទេមិនមានតែយើងទេអារឿងហ្នឹងគេក៏វាដូចយើងចឹងដែរណាវាត្រូវដើរដល់ហ្នឹងហើយអាត្មាបញ្ជាក់ថាកាលពី30ឆ្នាំមុនស្ត្រីដែលល្អគឺស្ត្រីដែលធ្វើយ៉ាងម៉េចឲ្យប្តីនឹងបាក់ចិត្តអត់ចេញទៅណាកើតបងណាអត់ចេញទៅក្រៅកើតបងអត់មានអ្នកក្រៅកើតហ្នឹងគឺជាស្ត្រីដែលល្អតែ2016នេះស្ត្រីដែលល្អគឺស្ត្រីដែលខំប្រងប្តីកុំឲ្យមានច្រើនបើថាអត់គឺអត់ទេណាអាចខំក្រងកុំឲ្យមានច្រើនបានបើអត់គឺអត់មានមកជឿជាក់តែអញ្ចឹងណាហ្នឹងសម្រាប់អ្នកមានទេណាបើអ្នកក្រហ្នឹងគាត់ស្ម័គ្រស្មោះណាពីព្រោះអង្គស្រកឆ្នាំគ្រប់ផងមានពេលណាទៅគិតរឿងអីផ្សេងណាអាហ្នឹងអញ្ចឹងអញ្ចឹងបានមកបញ្ជាក់ថាកាន់តែមានសេចក្តីប្រាថ្នាកាន់តែកើន។